និយាយទៅនិយាយទៅខ្ញុំជីវិតខ្ញុំឥឡូវឥឡូវលុបលេខបែបអឺតប៉ែតប៉ែអញ្ចឹងទេតែគាត់ថាខ្ញុំមិននឹកស្មានថាអនាគតម៉ែក្មេកខ្ញុំគាត់ចូលចិត្តមនុស្សឥឡូវឥឡូវលុបលេខដូចខ្ញុំខ្ញុំអត់ អីអាហ្នឹងឯងរីករាយជីវិត រីករាយអូស្គាល់ហើយសប្បាយរហូតទេ ចាសប្បាយរហូត អូអញ្ចឹងបងប្អូនអរគ្នាដែលកំពុងតែមើលគិតគិតអឺគិតគិតដូចគាត់ឥឡូវឥឡូវចូល comment នៅក្នុង channel YouTube របស់ខ្ញុំគិតដូចគាត់ថាពេលដែលស្គាល់មនុស្សឥឡូវឥឡូវលុបលេខខ្ញុំហ្នឹងសប្បាយជីវិតរីករាយហ្មងនេះ ជីវិតរីករាយ អូគាត់ដល់គាត់ដាច់បាយខ្លះហើយស្គាល់ខ្ញុំឲ្យសញ្ញាមកឲ្យរីករាយតែគាត់នៅដាច់បាយម្ដងម្កាល អឺកាលមុនគេឲ្យ1លានកន្លះយើងលក្ខណៈ ទៅប៉ែទៅ លក្ខណៈខ្ជិលលុកឥឡូវដាក់តម្លៃតែ80ម៉ឺនយកតែ5ម៉ឺនទេតថ្លៃបានបងប្អូនគ្នាអូជីវិតជីវ៉ាហ្មងអូយនិយាយខ្ញុំនិយាយ75ម៉ឺន80ម៉ឺនដុល្លារធ្វើដូចខ្ញុំនឹងអ្នកមានលុយខ្លាំងនេះប្លង់រឹងទៀត ប្លង់រឹងទៀត កាត់ប្លង់ឲ្យមកអេមបាទអញ្ចឹងបងប្អូនអរគ្នាដែលជា top fan top បេះដូងខ្ញុំបាទនៅនៅក្រៅប្រទេសក្នុងប្រទេសអីបាទបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានគេហៅថាកន្លែងកំសាន្តអីបាទអាចមកមើលបានខ្ញុំនឹងនាំជូនមកមើលបាទលក្ខណៈនេះដីរបស់អនាគតម៉ែក្មេកខ្ញុំបាទយើងទំនងមកធំណាស់ជីវិតជីវ៉ាជីវងទិញទៅទិញទៅមិនខុសម្ដងទេធ្វើអ្នកចិត្តខាងខ្ញុំហ្មងបាទជំរាបសួរពុកម៉ែបងប្អូនដែលជា top fan top បេះដូងមកខ្ញុំនៅក្នុង channel YouTube បាទឥឡូវនេះគឺខ្ញុំបានវិលត្រឡប់មកវិញហើយមកកាន់គេហៅថាខេត្តមណ្ឌលគិរីហើយយប់មិញនេះខ្ញុំមកដល់ឡង fail ហើយខ្ញុំអស់កម្លាំងវិញខ្ញុំក៏គេងទៅបាទហើយបន្ទប់នេះគឺស្រស់ស្អាតខ្ញុំគេងនៅ Motel បាទរស្មីពេជ្របាទអនាគតម៉ែក្មេកដែលខ្ញុំធ្វើវីដេអូមុនហ្នឹងគឺអូចិត្តល្អខ្លាំងមែនទែននិយាយតាមត្រង់ឥឡូវនេះគឺយើងបានងើបពីព្រលឹមមកហើយហើយខ្ញុំមានគម្រោងថាខ្ញុំនឹង បេះផ្លែបឺអស់ម្ដងទៀតតែឥឡូវយើងម្ដងមើលទេសភាពទៅបងប្អូនទាំងគ្នាបាទនិយាយទៅនៅខាង motel រស្មីពេជ្រនេះគឺបងប្អូននឹងឃើញអញ្ចឹងព្រលឹមឡើងពេលដែលយើងងើបមកវា relax មែនទែនជាមួយនឹងខ្យល់អាកាសបរិសុទ្ធមួយឃើញខ្យល់រសៀករសៀកហើយអាកាសធាតុនៅខាងខេត្តមណ្ឌលគិរីនេះគឺជា favorite របស់ខ្ញុំដែរដែលពាក់ព័ន្ធជាមួយនឹងគេហៅថាកម្ដៅខ្ញុំចូលចិត្តត្រជាក់ហើយនៅមណ្ឌលគិរីគឺគេហៅថាត្រជាក់គ្រប់រដូវហ្មងបាទជីពីណាពីណីមកក្តៅចង់អាយ៉ាមេឃអាយ៉ាដីតែសំខាន់ដល់ដល់នេះមេឃក្តៅទេប៉ុន្តែត្រជាក់ហើយដល់ពេលមេឃស្ទុំជាទៀតធ្លាក់មកមានចំហាយទឹកបន្តិចបន្តិចហ្នឹងអឺស្ដីសុកបណ្ដោយបងប្អូនគ្នាហើយកន្លែងគាត់បងប្អូនមើលទៅនេះកន្លែងគាត់មើលនេះបឹងគីឡូគាត់បែបនេះបាទបែបបែបហ្នឹងបងប្អូនអរគ្នាហើយបន្ទប់ស្អាតវាមិនស្អាតអីខ្លាំងណាស់ណាអីលំដាប់អីផ្កាយ5អីទេគ្រាន់ថាបើយើងប្រៀបធៀបជាមួយនឹងគេងឯងវាស្រស់ស្អាតបែបបែបថាមធ្យមគេងឯងអីចឹងណាវាមិនលំដាប់អីផ្កាយ5ទេបងប្អូនគ្នាគ្រាន់ថាបន្ទប់គេងវាមិនលើសគ្នាបានទេគ្រាន់ថាភាពស្រស់ស្អាតគឺអនាម័យវារៀងខ្លួនទេបាទហើយហើយដើមឈើវិញគឺនេះមានផ្លែបឺមានអីមុខចឹងណាអូជាតិបរៅមកហើយនិយាយមែនក្តីសុខខ្ញុំខ្ញុំមកនោះគឺយើងគុំនេះខ្ញុំគុំអានេះនេះបងបងបងថយចិត្តមកនេះនេះដាក់គុណមួយមើលឲ្យដាក់ចូលគៀកមើលឃើញទេឃើញជាតិបងប្អូនគ្នាឃើញទេអូនេះផ្លែបឺនេះជាតិបរៅបងអើយនេះរោណាបាននេះបងប្អូនហើយចេញពីបន្ទប់មកនេះបើសិនជាវាល្មមវិញវាចាស់វិញចេញពីបន្ទប់មកបេះផ្លែបឺដាក់ឡានទៅផ្ទះបាត់ហើយក៏ប្រាប់ហើយថាបេះធ្វើបេះហូបអីទៅអ្នកបងប្អូនដែលមកគេនៅហ្នឹងអាចបេះហូបបានបងប្អូនអរគ្នាណាអត់មានបញ្ហាអីទេបាទអញ្ចឹងគឺថាអញ្ចឹងហើយនេះគឺនេះផ្លែអឺដើមអឺមង្ឃុតបាទដើមមង្ឃុតជាតិជាតិដើមមង្ឃុតបងប្អូនអរគ្នាបាទតែអានេះអត់សូវមានផ្លែណាអាដើមយើងមើលនេះមុននេះបងអាដើមយើងមើលមុននេះផ្លែផ្លែច្រើនណាស់ណាអឺក្តីសុកបងប្អូនអរគ្នានេះពិតពិតបណ្ដោយហ្នឹងនេះអានេះក៏ប្រាប់ថ្ងៃមុនដូចជាខែមិនខែ9នេះខែនេះខែ7បាទខែបើខែខែ7មកខុតនេះចាប់ពីខែ7ទៅគឺអាចអាចបេះបានហើយបងប្អូនអរគ្នាហើយបើសម្រាប់ទុរេនវិញពងខែ9ខែ10ដោយសារគាត់ប្រាប់ឲ្យថាខែទុរេននៅខាងមណ្ឌលគិរីផ្លែក្រោយគេបន្តិចបាទហើយអាហ្នឹងគឺយើងតាមនឹងដែរដោយសារអីគាត់ដាំបែបធម្មជាតិអត់មានបាញ់ថ្នាំទេគាត់ទុកឲ្យដុះហើយផ្លែចឹងទៅបាទអញ្ចឹងបងប្អូនដែលមកលេងនៅនេះអាចនិយាយបានថាចាប់ពីអឺខែ6ដើមខែ6នេះទៅហើយនឹងដល់ខែ7ខែ8ខែ9បងប្អូនមកលេងពេលហ្នឹងគឺក្តីសុខខ្លាំងមែនទែនដោយសារអីមានរបស់លេងច្រើនមានរបស់បេះច្រើនហ្នឹងបងប្អូននេះកន្លែងចតឡានធំបងប្អូនកន្លែងចតឡានហើយកន្លែងនេះគឺគាត់ដាក់ភ្នក់អីនេះអាចដុតភ្នក់អាំងសាច់អី camping បាននេះយើងអាចរបៀបថាយើងអាចបោះតង់អីឬក៏យើងអាចមកជាបែបកណ្ណៈលក្ខណៈ family អីចឹងយើងមានតុយើងមានអីយើងដាក់អាំងសាច់អាំងតុអីអាំងតុអីចេញអាំងតុអាំងសាច់ដាក់តុអីអាំងមាននេះម្ដងគេអង្គុយឧទាហរណ៍យើងអង្គុយមក camping យើងអាំងអូជាតិហើយមើលឡានយើង ក្តីសុខខ្លាំងមែនទែនបងប្អូននេះហើយសម្រាប់តម្លៃវិញខ្ញុំបានសួរគាត់លើមុនហើយយើងមានតម្លៃចាប់ពី15ដុល្លារ តាម20ដុល្លារ25តាមបន្ទប់ធំបន្ទប់ទូចបែបគ្រែមួយគ្រែពីរអញ្ចឹងទៅបាទមិនវាមិនថ្លៃទេតម្លៃ15ដុល្លារយើងបន្ទប់ប៉ុណ្ណាណីហើយគ្រែពីរទៀតបងប្អូនបើសិនជាបងប្អូនលក្ខណៈអត់ចង់បានបន្ទប់បែបនេះយកបន្ទប់គ្រែពីរ15ដុល្លារធម្មតាទៅមកត្រឹម3នាក់4នាក់អស់ម្នាក់ប្រហែលអ្នក5អឺអ្នក5រៀលម្នាក់អត់4នាក់អត់ដល់5រៀលផងហ្នឹងមួយយប់មួយយប់ស្រួលអែមហ្មងបងប្អូនគ្នាឥឡូវយើងមកមើលដើមទុរេនសំណប់ចិត្តខ្ញុំសិនបងប្អូនណានិយាយតាមត្រង់ណាខ្ញុំព្រលឹមឡើងដូចបងប្អូនដែលបានដឹងពីការធ្វើវីដេអូខ្ញុំយើងឲ្យតែខ្ញុំអត់បានផឹកកាហ្វេនិយាយវាអត់ស្រឡះវានិយាយទៅដូចតាក់តាក់អណ្ដាតមិនចឹងបងកាមេរ៉ាមែននេះអត់ចេះផឹកកាហ្វេទេនេះដើមទុរេនសំណប់ចិត្តខ្ញុំឯងបងប្អូនហើយខ្ញុំនេះខ្ញុំនិយាយតាមត្រង់មកខ្ញុំខ្ញុំរងថ្ងៃខ្ញុំរំពឹងខ្ញុំរំពឹងបន់ឲ្យតាទុរេនរបស់ខ្ញុំនេះគឺធំទេបាទអីទុរេនរបស់ខ្ញុំ បាទហ្នឹងអីទុរេនរបស់ខ្ញុំទៀតហ្នឹងបាទអញ្ចឹងយើងនឹងជួបគ្នានៅខែ9ខែ10បាទគេហៅថាទុរេនមណ្ឌលគិរីបងប្អូនអរគ្នាហើយមិនឆ្ងល់ទេដែលគេតែនិយាយភាសាថាអូទុរេនមណ្ឌលគិរីទុរេនមណ្ឌលគិរីលក់ហ្នឹងនៅខែនេះអត់ទាន់មានទេវាមិនមែនថាអត់មានសោះទេវាអាចនិយាយបានថាវាមាន10%ឯដែរដើមដៃអីចឹងណាដែលគេចការគាត់ផ្សេងគេអាចនឹងលឿនយើងចការយើងទៅប៉ុន្តែបើថាគេលក់ចាក់កខ្លាំងទេគេប្រាប់ថាទុរេនមណ្ឌលគិរីក្នុងខែនេះទេអត់មានទេបងប្អូនអរគ្នានៅដើមខែ6ហើយនឹងចុងខែ6ចូលខែ7នេះទុរេនដែលមានគឺខាងសំឡូតកំពង់ចាមហើយនឹងកពតហើយឥឡូវឮថាខាងសៀមរាបក៏គេអាចមានលក់ដែរដើមដៃដែរប៉ុន្តែបើថាខាងមណ្ឌលគិរីយើងគឺអត់មានអីហូហៀទេគឺមានខ្លះដែរបាទអាចនឹងដើមដៃបាទតែបើថាគេយកទៅចាក់ទាំងតោនទាំងតោនគេដឹកទៅគេថាយើងទៅរៀនខាងមណ្ឌលគិរីអាហ្នឹងខ្ញុំអត់ដឹងទេអាហ្នឹងគិតមើលខ្លួនឯងទៅបាទអញ្ចឹងអញ្ចឹងមិនថាមិនថាទៅរៀនក៏ដោយមិនថាបន្លែផ្លែឈើផ្សេងក៏ដោយបងប្អូនអរគ្នាមុននឹងហូបមុននឹងទិញគឺយើងត្រូវតែដឹងពីប្រភពដឹងពីការថាមើលថែរបស់គេថាវាល្អអត់យើងហូបទៅប៉ះពាល់សុខភាពអត់សូម្បីតែមនុស្សក៏ដោយយើងរាប់អានយើងស្គាល់ក៏យើងត្រូវតែដឹងដែរថាមនុស្សហ្នឹងគាត់ល្អដាក់យើងអត់បាទដូចជាស្ដែងដូចខ្ញុំជាមួយនឹងគេហៅថា motel ស្មីពេជ្រអនាគតម៉ែក្មេកនេះគឺជាមនុស្សដែលចាប់ផ្ដើមមកពីការអត់ស្គាល់គ្នាទេប៉ុន្តែយើងក៏ជាមនុស្សល្អដូចគ្នាហើយខ្ញុំស្គាល់គាត់ទៅយើងមានអារម្មណ៍ថាកក់ក្ដៅផ្លូវចិត្តអត់មានបញ្ហាទេបាទតែឥឡូវនេះយើងមានកាតព្វកិច្ចមួយទៀតគឺថាយើងចេញពីនេះទៅដោយសារគាត់អឺកូនបងរបស់គាត់គឺបើកហាងកាហ្វេបាទដែលមានឈ្មោះថាឈ្ងុយកាហ្វេនៅខាងបឹងទៀតអញ្ចឹងព្រឹកនេះខ្ញុំអត់ detail ច្រើនទេខ្ញុំគ្រាន់តែចង់មកបើកក្បាលនៅខាង motel បាទហើយយើងនឹងទៅផឹកកាហ្វេផឹកកាហ្វេនៅខាងឈ្ងុយកាហ្វេឥឡូវពងចាំពូពូនឹងមួយទឹកហើយហើយនោះអូយសិចស៊ីម្លេះពូអត់អីទេចាក់ថតដាក់កាមេរ៉ាទាំងអស់ហ្នឹងអឺជីវិតជីវ៉ាជីវជីវ៉ាបងប្អូនអរគ្នាបានបានពូមួយគាត់មកគាត់ survey ខាងអ៊ីនធឺណិតបាច់រត់ទេបាទហើយនេះពូខ្ញុំខាង SI នេះទៅមកទាំងពីរនាក់មកខ្ញុំទៅ3នាក់ហ្នឹងមិនដែរទេបាទឥឡូវយើងប៉ុណ្ណឹងទេបងប្អូនអរគ្នាអត់មានច្រើនទេវីដេអូនេះទាំងយើងនឹងទៅជួបគ្នានៅខាងឈ្ងុយកាហ្វេបន្ទាប់ពីឈ្ងុយបន្ទាប់ពីឈ្ងុយកាហ្វេហើយញ៉ាំអីហើយជុំគ្នាជាមួយគាត់ហើយខ្ញុំនឹងទៅលេងនៅដីមួយកន្លែងទៀតបាទហើយយើងទៅថតនៅមានទឹកជ្រោះមានអីចឹងណាអញ្ចឹងបងប្អូនតាមដានជាមួយខ្ញុំទាំងអស់គ្នាទៅដោយសារខ្ញុំនិយាយអត់បានច្រើនទេដោយសារអីបងប្អូនតើខ្ញុំអត់បានផឹកកាហ្វេខ្ញុំអត់ពេលខ្លះខ្ញុំអត់ដឹងថាគួរនិយាយអីទៀតតែបើបានជាមួយដាក់កាហ្វេបានពីរកែវហើយខ្ញុំទៅនេះមកអូយទៅឡើយអូដូចចាប់តែដល់ពេលខ្ញុំមុខស្មើស្មើទេហើយយកមិញមកបានគេមិនអីអត់បានអង្គុយកាត់វីដេអូដែលហៅថាទឹកឃ្មុំធម្មជាតិបបងយុត្រាឆាន់នេះវីដេអូមុនដែលខ្ញុំផុសហ្នឹងអង្គុយកាត់ឡើងកដាយកផុសឲ្យចង់ម៉ោង2ផុសចេញឲ្យបានគេតែមួយម៉ោងទេបាទអញ្ចឹងគឺបេសកកម្មយើងបន្ទាប់ពីនេះគឺយើងនឹងទៅញ៉ាំកាហ្វេនៅឈ្ងុយកាហ្វេគេហៅថាកន្លែងហាងកាហ្វេអនាគតបងថ្លៃនៅខាងនោះគាត់មានបាយគាត់មានអីហូបច្រើនយើងនឹងទៅសំណេះសំណាលនោះទៀតបាទហើយកន្លែងនេះគឺ motel ដូចបងប្អូនបានដឹងអញ្ចឹងអញ្ចឹងបងប្អូនដែលចង់មកខាងមណ្ឌលគិរីអាច comment បានឬក៏អាចចូលទៅក្នុង description របស់ខ្ញុំបានខ្ញុំនឹងសេលេខទូរស័ព្ទរបស់ពួកគាត់ចង់មកលេងអីបានឬក៏មុននឹងមកអីចំខែ9ឬក៏ខែ10ឯថាអូណាត់ណាត់ប៊ុនហេងមកលេងដែរគេលោកបានមកធ្វើវីដេអូមួយគ្នាមកថតមួយគ្នាOK អាច connect ខ្ញុំបានបើខ្ញុំទៅនេខ្ញុំអាចនឹងមកបានបាទបើយើងចរចាធ្វើ BA ឲ្យគាត់មកស្រួលដល់នេះអូធ្វើ BA គាត់បណ្ដោយបាទតោះទៅផឹកកាហ្វេយើងទៅឈ្ងុយកាហ្វេឈ្ងុយកាហ្វេចាំពូសិនពូគាត់មួយទឹកតែសំខាន់កាមេរ៉ាមែនខ្ញុំទេផឹកកាហ្វេនេះបងបងបាយបាយមិនបានអត់ចេះផឹកកាហ្វេចឹង ចេះប៉ុន្តែ បាទ ផឹកទៅពុល ផឹកទៅពុល ផឹកទៅពុលកាហ្វេ ពុលឥឡូវអារម្មណ៍បើសិនជាអត់យើងពេលយើងពុលអារម្មណ៍មិន អារម្មណ៍ដូចថាក់ធ្វើថាក់ធ្វើចង់ក្អួតបន្តិចចង់អត់បន្តិចវាដូចទៅពិបាកក្នុងខ្លួន អូចឹងអារម្មណ៍ពុលកាហ្វេបែបហ្នឹងទេ បាទ អូ ប៉ុន្តែបើធ្លាប់ឲ្យគេផឹកនៅ Amazon ឲ្យគេដាក់ឲ្យស្ដើងបំផុតនឹងដាក់ទៅជីបនំតិចតិចអត់អីវិញ ដល់ពេលមកកាហ្វេមណ្ឌលគិរីចាញ់ហ្មងចាញ់កាហ្វេ ចាំបានបងប្អូនអរនេះខ្ញុំអត់ដឹងថាមិនដែរទេអារម្មណ៍អ្នកពុលកាហ្វេគាត់បាននិយាយគាត់ថារៀងនេះអញយើងមិនទេខ្ញុំអត់ដឹងទេណាតែបើថាខ្ញុំបើអត់បានកាហ្វេខ្ញុំឥឡូវឥឡូវលុបលេខវិញបាទលក្ខណៈថាបើសិនជាបានកាហ្វេតែមួយកែវវិញមកអញ្ចឹងទៅដូចថាលំងមុខស្មើស្មើស្មើហ្នឹងដាក់មកអូណា strong ហ្មងសំខាន់កាហ្វេអត់ស្ករទៀតបាទក្តីសុកហ្មងបាទតោះឥឡូវយើងតោះបន្តដំណើរទៅឈ្ងុយកាហ្វេបងប្អូនទៅទៅបង្ហាញរូបភាពនៅកន្លែងឈ្ងុយកាហ្វេទៅហូបបាយជុំគ្នានៅមួយតង់ទៀតទៅតែអញ្ចឹងខ្ញុំនិយាយចេញទេឥឡូវលុបលេខអើយអូជីវិតជីវិតអត់បានកាហ្វេក៏វេទនាយ៉ាងនេះហឹមនេះយកចូលឡានអត់បានយកនេះតែមិនអត់បានកាហ្វេវាវិញវាន់ឥឡូវឥឡូវលុបលេខមែនអូជីវិតបាទបងប្អូនឥឡូវនេះគឺខ្ញុំបានមកដល់ហាងកាហ្វេហើយបាទហើយបងប្អូនបើជួយឆ្ងល់បើជួយមកដល់ហាងកាហ្វេមិនមានទឹកមានអីបាទដោយសារហាងកាហ្វេនេះគឺនៅមាត់ទឹកបងប្អូនណាទេសភាពគឺស្រស់ស្អាតខ្លាំងហើយយើងមានអាកាសធាតុត្រជាក់ខ្យល់បរិសុទ្ធតែព្រលឹមឡើងយើងអាចហាត់ប្រាណបានបាទហើយបងប្អូននេះផ្លូវនេះគឺកន្លែងអានេះដូចបឹងអីទៅខ្ញុំមិនដឹងដែរតែសំខាន់យើងមកឃើញអីទំនប់ស្អីគេនោះពីដល់នោះមកវៀងមកអូស្អាតហ្មងបងប្អូនបើសិនជាយើងមកយើងហាត់ប្រាណណាយើងហាត់ប្រាណដើរលេងហាត់ប្រាណហើយបើយើងទៅផឹកកាហ្វេទៀតគឺដឹងតែអែមហ្មងបាទហើយនេះហាងរបស់គាត់បាទខ្ញុំអត់ចូលពីមុខទេខ្ញុំចូលពីក្រោយវិញបាទគេគេមកហាងគេចូលពីមុខតែដោយសារនៅពីក្រោយវាស្អាតមុននេះស្អាតតែយើងមានកន្លែងអង្គុយយើងអាចអង្គុយលេងបានយើងអាចមើលទេសភាពយើងអាចរត់ហាត់ប្រាណបានអញ្ចឹងណាក្តីសុខបាទកន្លែងនេះអាចជិះកង់អាចអីអូជិះឡានអូជិះឡានបានទេនេះមែនទេប៉ុណ្ណានេះប៉ុណ្ណានេះបាទអញ្ចឹងហាងកាហ្វេនេះគឺដែលខ្ញុំមកហ្នឹងគឺលក្ខណៈថាហាងកាហ្វេរបស់អនាគតបងថ្លៃខ្ញុំធ្វើវីដេអូមុនហ្នឹងបាទនៅហាងឈ្ងុយកាហ្វេហ្នឹងណាទេធ្វើវីដេអូមុនហ្នឹងវីដេអូមុនខ្ញុំផុសនៅ YouTube ខ្ញុំដូចអត់បានផុសនៅហាងកាហ្វេទេបងប្អូនគ្នាខ្ញុំបានផុសហាងកាហ្វេនៅក្នុង TikTok ហើយនៅក្នុង page ប៉ុន្តែនៅក្នុង channel YouTube ខ្ញុំអត់បានផុសពីហាងកាហ្វេទេខ្ញុំគ្រាន់តែប្រាប់បងប្អូនពីរស្មីពេជ្រ Motel បាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលមកខាងមណ្ឌលគិរីបងប្អូនដែលមកដល់ទឹកដីដំបូងគេគឺបងប្អូនអាចគេងនៅខាង Motel រស្មីពេជ្របានហើយយើងបន្ទាប់ពីយើងគេងហើយយើងអាចមកហូបកាហ្វេនៅកន្លែងហាងកូនគាត់បានដែរដែលមានឈ្មោះថាឈ្ងុយកាហ្វេបាទនេះមានដើម passion មានឥឡូវខ្ញុំឡើងទៅលើទៅមើលហាងកាហ្វេសិនបងប្អូនអូ passion នេះអត់មានទុំហ្មងណាមានផ្លែជពូផ្លែទៀតនេះជាតិហ្មងណាមានអូមានជ្រុះនេះជ្រុះហ៎ថ្មីថ្មីតាជ្រុះណាបាទបងនេះបងជ្រុះថ្មីថ្មីនេះហើយយើងឡើងទៅលើទៅផឹកកាហ្វេបងប្អូននេះមកអូនេះបងប្អូននេះឃើញគាត់ទៅផ្លូវចូលមើលបងប្អូននេះឃើញដាំបែបទេសភាពដល់ឥឡូវមកយើងទៅផឹកកាហ្វេទាំងអស់គ្នានិយាយទៅជីវិតខ្ញុំអត់បានកាហ្វេឥឡូវឥឡូវលុបលេខចឹងបងបងណាអើយជីវិតជីវិតអីក៏ល្អយ៉ាងនេះបាត់បាត់ពូទៅណាបាត់ហើយមិញពូគាត់កំងកាហ្វេហើយនៅមិញពូគាត់កំងកាហ្វេហើយនៅនៅឯខ្ញុំឡាតេអត់ស្ករក្តៅហត់ឡាតេហើយពូនិយាយគេដោះគោក្តៅដោះគោដោះគោខ្ជាក់ព្រលឹមឡើងដោះគោខ្ជាក់ដែរមានដោះគោហ្នឹងហើយហត់ដោះគោស្រស់ក្តៅទៅហ្នឹងហើយស្រស់ក្តៅទៅបាទចប់ហើយខ្ញុំបានបានពូខ្ញុំក៏ថតឲ្យអត់ចេះផឹកកាហ្វេហ្នឹងចប់ដល់ជីវិតហើយមើលមើលមកទីមើលមកអត់ចេះផឹកកាហ្វេទេបាទនេះអត់ចេះផឹកកាហ្វេទេដើរមួយតែផឹកកាហ្វេជាតិបងប្អូនអើយជីវិតហើយសំខាន់អ្នកលក់អ្នកលក់ស្រស់ស្អាតហ្នឹងនេះអ្នកលក់អ្នកលក់ស្អាតប៉ុណ្ណឹងយ៉ាជាតិអ្នកលក់ក៏ស្រស់បាទហើយតតកែក៏ស្រស់ដែរបាទនិយាយទៅគេថាផឹកផឹកកាហ្វេបងប្អូនគ្នាគេថាពូអីកាហ្វេកាហ្វេអត់ដាក់ស្ករទេតែផឹកឲ្យមានរសជាតិផ្អែមហេតុអី មកពីអ្នកលក់ស្អាត សង្ស័យតើវីដេអូនេះពុនមើលឃើញអីបញ្ហា មិននេះគេផ្សំគ្នា អញ្ចឹងហ៎ ធម្មតា OK អានកាហ្វេមួយបើវាមិនស្អាតស្អាតធម្មតាជំនាញ ធម្មតាផាសុខភាពល្អអនាម័យល្អហើយអ្នកលក់គាត់សម្អាតខ្លួនស្អាតបាតក្អូបក្អូបអីចឹងទៅអូនិយាយទៅ ហើយហើយយើងមើលមើលទៅយើងផ្លូវទៅទៀតក៏ក៏ អញ្ចឹងហ៎ ចិត្ត fresh ដែរ យក fresh យើងមាន តែចូលចូលមិនពូគាត់អត់ផឹកកាហ្វេផឹកដោះគោណាគាត់វិញ ដល់គោបើឆ្អឹង ទៅឆ្អឹងហើយ កាហ្វេកាហ្វេបើប្រាប់គិត អញ្ចឹងហ៎ ព្រោះអត់កាហ្វេអ្នកខ្លះគិតអត់ចេញ អើដល់នេះបើមានបងប្អូនណាលក់កាហ្វេដោះសក់អីជួយប្រាប់គាត់ផងចូលមកចៃអឺជីវិតបងប្អូនណាបាទអញ្ចឹងបងប្អូនគ្នាដែលមកខាងនេះអាចមកបានបងប្អូនណានេះបាទសិតថាអឺ top fan top បេដូងបាច់មកខាងមណ្ឌលគិរីអីបាទយើងអាចមកខាងហាងកាហ្វេឈ្ងុយកាហ្វេបានបាទមកដល់គឺរឿងទី1គឺយើងនឹងជួបយើងអ្នកជួបអ្នកឆុងកាហ្វេហើយគឺបែបនេះបងប្អូនណាឆុងហើយបាត់ហ៎អូថារត់ថតឆុងមិនបាច់ថតទេយើងថតតែមុខគាត់បានហើយធម្មតាអឺតាមអ្នកលក់ស្អាតហើយដឹងអាកាហ្វេឆ្ងាញ់ហើយបងប្អូនអើយគាត់កំពុងតែធ្វើកាហ្វេហើយបាទហើយពូខ្ញុំនេះគាត់កំពុងតែយើងធ្វើការងារយើងជាមួយនឹង SI net បន្តទៀតបាទនិយាយទៅជីវិតយើងព្រលឹមឡើងអឺបងប្អូនហើយបើមិនតែយើងអត់បានផឹកកាហ្វេទេគ្រប់យ៉ាងគឺនឹងអាឡេអាលើលុបលេខអីបាទជីមែនក៏អូបរយបាទនៅទិដ្ឋភាពនៅខាងមុខហាងរបស់គាត់បាទសុខនេះយើងអាចអង្គុយខាងក្រៅក៏បានយើងអាចអង្គុយខាងមុខក៏បានបាទកន្លែងចតឡានធំបាទនៅលើមានកន្លែងញ៉ាំអីនេះហាងឈ្ងុយកាហ្វេបាទ បានឡើងលើ ទៅលើហ៎បាទនៅលើនោះក៏មានដែរ ឡើងលើ មាន មកមកទីនេះ នេះជិតហ្មងខ្ញុំគិតថាខ្ញុំចាំហត់កាហ្វេមួយគ្រូកសិនព្រោះអីចេះ និយាយចេញ និយាយទៅបងប្អូនអរគ្នាឃើញឃើញខ្ញុំអត់ផឹកកាហ្វេឃើញខ្ញុំនិយាយទៅដូចជាអាដេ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 អាដប់អាដប់អាដប់មកចឹងវាដូចមិនដឹងមិនដឹងណាព្រោះថា ដូចនិយាយស្មាដាលាក់ វាអត់លះ វាអត់លះអារម្មណ៍ វាលះថាយើងលើស្ពឹកស្ពឹកវាអត់ទាន់ ពូចឹងដែរមែន ដូចគ្នាហ្នឹង ដូចគ្នា ចង់ បែរហើយអត់កើតដូចថាយើងកាហ្វេវាអត់ញៀនទេ តែ តែថ្ងៃឃើញញៀនផង កាហ្វេអត់ញៀនទេ តែអត់កាហ្វេដូចអារម្មណ៍ កាហ្វេអារម្មណ៍ចេះតែលេអាលើលុបលេចហ៎ គេថាផឹកកាហ្វេញៀនខ្ញុំធ្វើផឹកឃើញញៀនផង ចាប់បាត់ហើយ តែខុសមិនបាន ព្រោះតែតែឃើញដែរហើយរកកាហ្វេឲ្យកាហ្វេដូចវាធ្វើការវាអត់ទៅមុខវាថាវាតិចតិចតែវានៅស្ពឹកចឹង stress ហ៎ ដល់កាហ្វេមកដូចវាលះហើយការគិតនេះវាឆាប់ចេញដែរហើយអារម្មណ៍អីខ្ញុំណាតែមិនថាអ្នកទាំងអស់គ្នានឹងមិនវិញ ខ្ញុំដល់គ្នាខ្ញុំបានជាងហ្នឹងទៀតខ្ញុំកា3កែវអីបងអើយ ពីរឯងមួយថ្ងៃពីរឯងផឹកម្ដងថ្ងៃពេលរសៀលអី អឺ ម្ដង និយាយនិយាយទៅជីវិតខ្ញុំបានផឹកកាហ្វេគឺដឹងតែមានក្តីសុខហើយបាទនិយាយនេះអាចថាញៀនកាហ្វេក៏ថាបានដែរតែវាតាមពិតទៅវាជាក់ស្ដែងគឺវាអត់ញៀនទេគ្រាន់ថាវាអត់បានផឹកវាបើកភ្នែកវាមិនរួចតែបើទោះថាអត់កាហ្វេបានអត់បានតែមិនអីយើងមិនទៅយើងមិនទៅកាហ្វេជាជីវិតអីទេគ្រាន់ថាបើអត់បានវាឥឡូវឥឡូវលុបលេខអញ្ចឹងណាអូមកឲ្យបងប្អូនអូដល់គោខាងនេះបាននេះពៅគាត់ទេនេះគាត់កូនពៅបាទ ហត់ឡាតេ ហត់ឡាតេរបស់ខ្ញុំហត់ឡាតេអត់ស្ករណា ចាបង OK បងប្អូន អូមានបេះដូងទៀត យ៉ាហត់ហត់ឡាតេអត់ អេ ស្ករ ដាក់ហត់ឡាតេដែរមិនទៅដាក់ហត់ឡាតេមួយអូនតែស្ករធម្មតា ដោយសារមេឃ ដូចមានបេះដូងមានអីណាតំណង នេះស្លាបហងតើ ស្លាប់ហោះតែអូនចង់បងចង់បេះដូងណា បាទវីដេអូនេះផ្ញើជូនប្រពន្ធពូហង អូលេងស៊ីមចឹងហ្មង អើដាក់ទៅធ្វើម៉េចទេបើប្រពន្ធបើបើប្រពន្ធបើប្រពន្ធអូឃើញហ្នឹងខ្ញុំមិនដឹងធ្វើម៉េចទេហ្នឹងកម្មពៀយើងទៅហើយ ស្អាតហើយឯង អឺវីដេអូនេះសង្ឃឹមថាអីផឹកកាហ្វេដាក់បេះដូងសង្ឃឹមថាប្រពន្ធអូម្លងអញ្ចឹងណា ទេគ្រាន់ ធម្មតាចេះវីដេអូ1ម៉ោងជាងខ្ញុំជឿថាកន្លែងហ្នឹងគាត់អាចនឹងខាលបន្តិចអីចឹងណា អត់ទេថាចង់បានបេះដូងលើកាហ្វេទេ អើបេះដូងលើកាហ្វេហ៎ បេះដូងអ្នកលក់ណា អូ និយាយបេះដូងលើអាកាហ្វេ អូចង់បានអារូបបេះដូងនេះហ៎ បេះដូងទេ អូយល់បងប្អូនអីនេះនេះនេះខ្ញុំរូបអីគេកតុយហងអីនេះអានេះ នេះ នេះ នេះស្លាប់ហងអី អានេះដើមស្រល់អី ដើមស្រល់ដើមស្រល់ហើយដើមស្រ អូ ល់ ដើមស្រល់បងប្អូន ខ្ញុំចង់បានបេះដូងមែនណា បានបេះដូង បេះដូងលើពេកាហ្វេចឹងតា កាហ្វេ បេះដូងអ្នកលក់ទេ អញ្ចឹង អើយខ្ញុំឯងឯង មកឥឡូវសុំទៅមើលបេះដូងអ្នកលក់តិចបានទេចាក់នៅចាក់នៅអូឥឡូវសុំទៅមើលបេះដូងអ្នកលក់តិចមើលចាក់ចាំចាក់ចាក់អត់ចាក់បេះដូងទេអូចប់បាត់ហើយអញ្ចឹងចាំមើលអើយចាំមើលបុនអ្នកលក់អត់ចេះចាក់បេះដូងអញ្ចឹងសង្ស័យ single ឲ្យខ្ញុំដែរនេះអ្នកលក់ single មែនអឺមែនឃើញទេឃើញអញ្ចឹងមកអត់ចេះចាក់បេះដូង អត់ថាចាក់បេះដូងតិចទៅបានបានយើងជួបស្នេហ៍ណា អេជីវិតឯងគិតអីចង់និយាយថាគិតអីនេះអាខ្លួនឯងអី single ដែរសោះហ្នឹង deal គេ អើជីវិតជីវ៉ាជីវងជីវ៉ាអើយឥឡូវមានអីទេមើលពូពូមកកាន់ខ្ញុំហត់កាហ្វេបងប្អូនមើលនេះបាទបងប្អូនទាំងគ្នាធម្មតាយើងឆាកជីវិតរបស់យើងគឺហាអត់មាត់ម៉ាត់អូបានហូបឆ្ងូកហ្មង ឆ្ងាញ់ OK ឆ្ងាញ់អឺមុនយ៉ាងនេះ hot latte អត់ស្ករបងប្អូនទាំងគ្នាណាបាទខ្ញុំជួនកាលខ្ញុំ hot latte អត់ស្ករមួយមុខហើយជួនកាលខ្ញុំដាក់ espresso អត់មួយទៀតអីចុះហើយបើសិនជាមេឃក្តៅវិញខ្ញុំផឹកប្រភេទ ice ice latte ice americano តែសិតតែអត់ស្ករទាំងអស់បាទអ្នកដែលផឹកកាហ្វេអត់ស្ករបានគឺសិតតែបេះដូងរឹងមាំបងហើយអ្នកបោកមុំបោកលែងឈឺនិយាយតាមត្រង់តែគ្រាន់ថាភ័ព្វនឹងស្នេហាបន្តិចព្រោះអីយើងអត់មានចិត្តផ្អែមក្នុងខ្លួននោះ មិនមានដាក់ស្ករអត់ អម អត់អត់អូជីវិតឯង គេដាក់ស្ករឲ្យផងតែនេះផ្អែមធម្មជាតិផ្អែមឡំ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 ទទួលយកបាន ទៅមែនកាហ្វេអត់ស្ករទេប៉ុន្តែវាផ្អែមបាទធម្មតាបងប្អូនអរគ្នាកាហ្វេអត់មានស្ករអញ្ចឹងណាយើងអាចនឹង Halloween តែតាមពិតណាកាហ្វេអត់ស្ករគឺផ្អែមផ្អែមផ្អែមចុងមាត់អាចុងកតុយបែបនេះកលៀកលៀជាបើទៀតផឹកកាហ្វេមិនគេយល់បងមិនគេយល់ថាផឹកកាហ្វេផ្អែម OK មកបាន យើងមិនវិញ នេះបេះដូងអត់មើល បេះដូងឯណាអត់ទៅ អូមើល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  review បងអើយអូហើយមិនបាច់ឆ្ងល់ថាអ្នកលក់ single ទេបងអើយហ្នឹងបុកបេះដូងតិចខ្ទាប់មកហើយបានអីមានគូមិន single ចប់បាត់ហើយចឹងមកបេះដូងគេដូងអើយអានេះបេះដូងតិចតបាត់ហើយ ចប់ដល់បងប្អូនណា បេះដូងនេះដូចផ្លែក្រូចយ៉ាងម៉េច អើយជីវិតអើយបាទ បេះដូងដូចតែថតសាក់លើចុងហ្នឹង អើយ អត់អីទេអត់អីទេគ្នាអត់ទេគ្នាមិនប្រាប់ហើយគ្នាថារូបអីផ្សេងគ្នាចេះចាក់ទាំងអស់អត់ចេះចាក់បេះដូងមួយ ចេះ មិនអញ្ចឹង អារូបអីផ្សេងចេះតែបែបដូងអត់ចេះអូ ចប់បាត់ហើយ មើលសុំសុំក្លិនឈ្ងុយកាហ្វេទៅមើលវ៉ាវ ជាតិប្រហើយ អូជាតិតែក្លិនអូខ្ញុំក៏គួរឲ្យចង់ផឹកអត់ហើយណានេះគេដាក់រត់ឈ្មោះរត់ដាក់ឃើញឈ្ងុយកាហ្វេ ឈ្ងុយកាហ្វេ ឈ្មោះថ្មីចាស់ហ្មង ថាថាយើងផឹកកាហ្វេឈ្ងុយមែនហ្នឹងឯងបង ឈ្ងុយកាហ្វេដាក់ឈ្មោះឈ្ងុយកាហ្វេបាទ brand brand ឈ្ងុយកាហ្វេមកបង្កើត brand ខ្លួនឯងហ៎ វាខ្លួនឯង គេសេពេលពេលព្រឹកមកផឹកហត់ល្អជាងផឹកហត់ហត់ណាស់ទេល្អជាងទៀតជាងអាច តែពិតខ្ញុំផឹកតាមអាកាសធាតុទេ មកនេះ អឺអាកាសធាតុត្រជាក់ព្រលឹមឡើងគឺយើងផឹកហត់ ហត់យ៉ា តែបើសិនជាដូចថាយើងជ្រុលម៉ោង8 9នេះអាកាសធាតុវាក្តៅពេកយើងហត់បែកញើសយើងអាចនឹងផឹកប្រភេទអាយទៅ ហ្នឹងហើយ ចាហ្នឹងវាតាមចំណង់ចំណូលចិត្តរបស់គេតែយ៉ាងនេះវាជា style ផឹករបស់ខ្ញុំ គាត់គេឲ្យស្បែកទៀត អឺជីវិតរបស់នេះក្តីសុខក្រោយហ្នឹងឥឡូវយើងរៀបចំកំងបាយហើយតែកាហ្វេយើងគឺយើងចិត្តអស់ហើយបាទខ្ញុំផឹកពីរបីគ្រូអស់ហើយនេះបាទកាហ្វេអត់ស្កររសជាតិផ្អែមហឹម មិនយល់ អមិនទៀតហើយពេលអត់ស្គាល់រសជាតិផ្អែមនោះពូដោះ public នោះចុចលើពាក្យ friend នោះអាលើបាទចុចមកហើយយើងយកពាក្យអាលើបាទប៉ុណ្ណឹងបានហើយហើយថយវិញមក តាម OK ទៅបាទឃើញ public អត់បាទផុស public ចឹងមកបានបានគេមើលឃើញ ដល់ view ច្រើន ហើយបើថាពូចង់ផុសឲ្យគេមើលច្រើនជាងហ្នឹងទៀតដាក់ only me ផុសឲ្យមើលតែឯងហ្នឹង ខំស្ដាប់ ខ្ញុំធ្លាប់បងប្អូនអរនេះធ្លាប់ពីមុនណាខ្ញុំលើកទៅវាលេង Facebook បងអឺផុសវីដេអូហើយដាក់ only me ហើយចេះចូលទៅ search មើលឃើញតែ view មានណា view សោះ ស្អែកឡើងមើល2 view ចុំ view ឡើងយឺតម៉ែចុះខុសចូលមើលម្ដងទៀតមើលមើល view អត់3 view ដល់ពេលគិតទៅឡើងអា view នោះ view ខ្លួនឯងមើល អូលីទៅខ្លួនឯង ក្តីតុកអឺអីដាក់កាហ្វេភ្លាមដាក់ភ្លាមភ្លាមឃើញឃើញសាច់លះអត់បងប្អូនមែនជីវិតខ្ញុំមែនអត់មានកាហ្វេដូចរដាស់ហ្មង អាមិនដល់ជីវិតដែរទៅពុកបន្តទៀតកើតទេ កើតឈប់ ឥឡូវគឺគឺបាត់ ចិត្តចិត្តចិត្តដីសុកបងប្អូនណាដីសុកបាទឥឡូវយើងធ្លាប់ឲ្យយើងញ៉ាំកាហ្វេអស់មួយកែវហើយឥឡូវកំពុងកំងអាហារពេលព្រឹកបាទពូនេះពូនេះពូនេះអស់មួយដែរបាទនេះមួយទៀតអីពូបាយបាយសិនណាបាយតែមួយបាយសិនខ្ញុំដាក់អាយមួយទៀតយកតាមផ្លូវ ចង់វាអា ឥឡូវចុះអីមានទេយើងការងារអីយើងធ្វើការងារយើងចំណេញមួយថ្ងៃ10រៀលយើងផឹកកាហ្វេហ្នឹងអស់បាត់មានទៀត សែលអត់ចង់ ជន់មិនសើចមើល សែលអភិជនដូចពិបាកបរិយាយ សบายតែមុខផុតផុតពីនឹងផុតទឹកបន្តិចណាក្រោយមកហ្នឹងទុកហោហែមក ទេមកយើងយើងធម្មតាយើងធ្វើការងារ standard យើងត្រូវតែយើងរក្សាគុណភាពមិនថាគេហៅថាមិនថាអេយ៉ាបតការងារមិនថាគុណភាពការងារមិនថាការតំណាក់តំណងឬក៏គេហៅទៅណាមកណាគឺវាត្រូវតែ standard ទាំងអស់ឲ្យបងប្អូនអរគ្នាអេជីវិតជីវ៉ាជីវងជីវ៉ាឥឡូវយើងអស់កាហ្វេមកកៅជាស្ថាពរហើយអាចិត្តចិត្តដល់ឥឡូវយើងអង្គុយអង្គុយចាំបាយកំងសិនដល់ពេលបាយកំងមកខ្ញុំតវីដេអូទៀតបាទអញ្ចឹងយើងកុំអោយថាបងអូនមើលទៅរៀងលើលើឡែពេកអញ្ចឹងមិនមិនយើងបាយហើយយើងដាក់មួយកែវទៀតបន្ទាប់មកចាំយើងទៅលេងដីបាទទៅលេងដីជុំការ អូទៅលេងអនាគតមកក្មេង ហឹម គេ លេងទៅលេងដីថាយើងអាចដាំបន្លែបានអត់ ថ្ងៃមិនបានមានទឹកមាន អូបន្លែតែល្អកតែមិនទេបាត់ ដាំបន្លែ ដាក់ទេល្អគេមិនថ្លៃ ដាំបន្លែអូយយល់ឆាកជីវិតខ្ញុំមិនទេតែស្រឡាញ់ខ្ញុំមិនឲ្យស្ពៃទេតែនិយាយស្ពៃបងបងប្អូនលឺស្ពៃយ៉ងភ័យតែបិទឲ្យហូបស្ពៃហ្នឹងឯង ស្ពៃធម្មជាតិ ស្ពៃធម្មជាតិបាទ កាត់ពីស្អាងមកញ៉ាំដុំរលគិរី កដំដុលក្រីក៏ដែរអើយជីវិតជីវ៉ាជីវងបងហើយតែមានទេខែនេះខ្ញុំខាតស្ពៃរហូតហ្នឹងឆ្នាំនេះខែនេះហួចខ្លួនទេខែ4ខែមុនមួយខែមួយលានមួយខែមួយលានមួយខែមួយលានម៉ែតោម៉ែកោខ្យល់មួយខែពីរដងអីហ្នឹងហើយហើយអ្នកម្ដាយខ្ញុំមួយយ៉ាងទេបងប្អូនទាំងអស់គ្នាខ្យល់ខ្យល់ប៉ងស្មងកោកោខ្យល់ខ្ញុំគាត់ថាខ្ញុំរកលុយបានខ្ញុំបើកលុយមកខ្ញុំហុចឲ្យម៉ែបាន80ម៉ឺនទៅជាបាត់ ក្នុងកែរោ អញ្ចឹងរោទៅ អូតាមពិតបងប្អូនអរគ្នាគេហៅថា money ហ្នឹងគឺជា make happy សាហាវហ្មងគ្រប់យ៉ាងនៅពេលដែលយើងជួបទុក្ខលំបាកពេលណាយើងឈឺអីវិញណាគឺវាគឺជាកម្លាំងចិត្តបើមិនជឿសាកពូមើលទៅដូចថ្ងៃមុនអីប្រពន្ធអន់ចិត្តអីអត់បានរវល់បានមើលអញ្ចឹងមើលមែនទេមើលតែមើលសាកមុនប្រពន្ធអន់ចិត្តអីអត់លើតម៉ោងអីនោះឃើញទេរោរឿងអីទៅដល់ផ្ទះវិញហុចតែ1លាន2លានមកពុំញឹមខ្ជិបត្រូវអត់ពូ ត្រូវ ត្រូវបងត្រូវត្រូវ បានបងបានត្រូវត្រូវត្រូវ យើងយើងនិយាយនេះយើងមិនមែនថាគាត់មុខលុយទេតែសំខាន់លុយវាសំខាន់មែន ព្រោះអត់ឲ្យគេមើលត្រូវអីបងធនាគារផងអីផងមិន លុយមិនសំខាន់តែបើអត់លុយមិនសូវស្រួលក្នុងចិត្ត OK តែសំខាន់មកខ្ញុំឃើញមុខម៉ែហ្នឹងបងមុខម៉ែនេះស្ងាស់សលាយមុខចេះរៀងនេះសំតែអុកញ៉ាហ្នឹង ដល់ផ្ទះតលេចិត្តក៏តលេដែរ សំអូនដូចសំអូនកាត់មេឃនេះ សំអីតោះមកអីគេមេការសំណងអីហ៎ មានខាត់ ដុត ផុតកណ្ដាល អូឥឡូវនេះគឺថាបាយកំងយើងបានមកដល់ហើយបងប្អូនអរគ្នា តុកទូគេតុកកៅចូល អត់អីទេយើង clear មកនេះមកបង អត់អីអត់អីយកនេះដាក់នេះដាក់នេះ ហាបាយផ្លូវមន់របស់ខ្ញុំតែមិនទៅនោះវិញអត់អីលើកកែកាហ្វេចេញមកក៏បានដែរអត់អីទេ អូនលើកកែចេញភាសាទៀត បាទបងប្អូនរណាទៀតនេះមួយផ្លែតពីរកែវបាត់អីហ្នឹងមកមកមកបងជួយលើក OK បាយ អត់អីទេគ្នាទៅចូលធ្វើការងារបានកន្លះខែអត់បានកន្លះខែនៅយូរវិញអឺធ្វើបាបគ្នាទៅបាទបាយរបស់ខ្ញុំវិញបងប្អូនហើយបាទបាយផ្លូវមន់បងប្អូនណាបាទនិយាយទៅឆាកជីវិតរបស់ខ្ញុំអឺខ្ញុំអ្វីដែលខ្ញុំចូលចិត្តគឺអឺគឺផ្លូវមន់បងប្អូនអរគ្នា 3គីឡូ បាទ គាត់គៀប ហើយអឺអ្វីដែលខ្ញុំចូលចិត្តខ្លាំងជាងគេមួយទៀតគ្រប់ពេលដែលខ្ញុំហូបបាយបើសិនជាមាននេះអាពងទាជាប់នៅនេះឲ្យខ្ញុំមួយគ្រាប់ក៏បានពីរគ្រាប់ក៏បានដែរគ្រប់ពេលវេលាដែលខ្ញុំហូបបាយបាទគឺក្តីសុខហ្មងបាទនិយាយមែនហើយអ្វីដែលខ្ញុំអត់សូវហូបគឺសាច់ជ្រូកខ្ញុំអត់សូវហូបទេបាទអ្នកខ្លះគេអាចច្រឡំខ្ញុំថាខ្ញុំជនជាតិខាងអ៊ីស្លាមតែអត់ទេខ្ញុំខ្មែរទេគ្រាន់ថាសាច់ជ្រូកសម្រាប់ខ្ញុំមួយខែម្នាក់នេះម្ដងទេមានក៏មានក៏បានបើបាច់ឲ្យក៏ល្អដែរ ទៅចឹងវិញ នេះបងមិនកំងអីមិញ ខ្ញុំកំងបាយសាច់គោឡុកឡាក់សាច់គោ បាយលុកឡាក់សាច់គោ បាទ បាទហើយហើយពូមិញគេគោ ដេក គោដេកបាយគោដេកបាទ បាយគោដេកយ៉ា បាយគោដេកខ្ញុំនឹកឃើញដល់នេះបណ្ដោយនឹកឃើញដល់ពុកម៉ាក់ខ្ញុំឆេបាយគោដេកយោនៅពេញចិត្តបណ្ដោយពូរយគេ ទូរស័ព្ទ សាពូឯង នេះ វិញហ្នឹងពូអូនេះអូហុចយករូបមកញោរបាញ់ Telegram មកញោ ហើយគេប្រាប់ឲ្យ ជីវិត ខ្ញុំយករូបប៉ុសមកប៉ុសពីរទៅយើងដាក់ good morning មណ្ឌលគិរី បាទ ទេ អឺព្រោះបាញ់រូបខ្ញុំមកដាក់ជុំគ្នាមកខ្ញុំបងប្អូនទាំងគ្នាឥឡូវខ្ញុំកំពុងបាញ់រូបសិនយកផុស check in មួយគាត់សិនបាទ ណាខ្ញុំ check in ដែរណា អូផុសមកខ្ញុំបើក AirDrop សិនបាទបើកហើយហើយអែមក ទេ បកមកបកមកមកសិនអូចូលមួយណាចេះបាក់មកលោតឃើញរបស់ខ្ញុំឈ្មោះខ្ញុំ ទេ បាទមកមកមកបាយ OK ជាតិបណ្ដោយពូអើយ OK មកឥឡូវខ្ញុំញ៉ាំបាយសិនបាទនេះបើញ៉ាំចាំជុំគ្នាមកគាត់មកគ្រប់មុខសិនតែយើងញ៉ាំតែអញ្ចឹងយើងគេហៅថាយើងហូបចោលគ្នាលើហើយមិនទេបង ជិះឥឡូវនេះស្អាតទេមើលយើងនឹងលយដែរ លយ ដាក់ហ្នឹងមួយ check in មួយ មើលមើលមើលតិចមើលមើល ស្អាតទេស្អាតទេ អូយទឹកដៃមិនធម្មតាបងមើលមុខដឹងនេះពីរកែវជីវិតហ្នឹងបាទមកដល់នេះឥឡូវនេះគឺបងបងប្រុសខ្ញុំនេះមកហើយបាទបងពូនេះមកហើយបាទបាយលោកឡាក់បាទលោកឡាក់សាច់គោបាទមានពងទាទៀតពងទានេះហូបអត់ មកទីនេះអត់ហូប អត់ហូបអត់ហូបទេអត់ថាអត់ហូបទេឲ្យខ្ញុំបានអត់អីទេ គឺចិត្តពងណា អត់អីទៅបានទេអឺជីវិតហើយខ្ញុំចូលចិត្តហូបព្រលឹមឡើងអញ្ចឹងបាយមួយពងខ្ញុំហូបបានបាទពងទាមកពេល2គ្រាប់3គ្រាប់សម្រាប់ខ្ញុំ is okay បាទជួនកាលព្រលឹមឡើងខ្ញុំហូបពងទាស្ងោរឲ្យ4 5គ្រាប់អីប៉ាកាហ្វេយកបណ្ដោយបាយក៏មានដែរចឹងណា គឺបើ ឥឡូវយើងមិនតមានហូបទេខ្ញុំចាំជុំគ្នាសិនបាទអូឥឡូវ ឡូ ប្រួយបាទ ឡូឡើងពវឿនឡើងពវឿនអឺពវឿននៅស៊ូពវឿន ញ៉ាំញ៉ាំមុនមកអីញ៉ាំបងឥឡូវនេះគឺថាបាយគោដេកយើងតបាទឲ្យឲ្យពូវត្តមកបាទដោយសារគេដាក់ក្រោយគេដោយសារអាហ្នឹងវាក្តៅហ្មង ដៅ ហើយពេលដាក់មុនគេព្រោះនៅចាំជុំគ្នាត្រជាក់បាត់ហើយអញ្ចឹងគេដាក់ក្រោយគេត្រូវមកគេហើយខ្ញុំណាខ្ញុំចាត់ការដែរបងណាបាទអញ្ចឹងឥឡូវយើង3នាក់យើងកំង3 style បាទមានបាយគោដេក ចុយកែកំងហ្នឹង ហើយនេះខ្ញុំនេះមន់នេះបាយផ្លូវមន់ហើយខាងបងខ្ញុំនេះគឺបាយលុកឡាក់សាច់ពូបាទមកដល់គ្នាបាទ ជួយមកបន្លាយគេទេពីចំណេះពីអី បាទ បន្តិចបន្លាយគេចុះបន្លាយនេះដូចច្រាស់ដូចតិច ដូចគ្នាទេពីរគ្នាទេ ធំហើយ ទេ ធំ ដាក់នៅដែរ អូដូចគ្នាទេដូចខំនេះណា ដល់បងរត់បន្លាយខ្ញុំបន្លាយទុំជាងគេ មកគេលុកឡាក់គេលេបន្លាហ្នឹងហើយអីយូរយូររឿងជ្រុះនេះរឿងបន្លែបងប្អូនអើយនេះទៅស្អាងពូទៅស្អាងទៅស្អាងបងអូទៅស្អាងដាក់បន្លែមកពូឡាមកមើលបងឥឡូវយើងហូបហូបហូបបាយជុំគ្នាទៅហើយយើងបន្តដំណើរទៅខាងដីចំការនៅខាងទៀតហ្នឹងដែរទេបាទឥឡូវយើងហូបបាយសិនហូបបាយហើយជំរាបខ្ចប់អឺកាហ្វេទៅមកតង់ទៀតបាទដើម្បីយើងយកតាមផ្លូវទៀត តែបើជាខ្ញុំអស់2កែវហើយជីវិតខ្ញុំមើល3កែវខ្ញុំមិនធ្វើងើយទេមកត្រឹមដល់ញ៉ាំបាយហ្នឹងខ្ញុំញ៉ាំបាយហើយខ្ញុំតទៀតទៀតខ្ញុំអត់ចង់បង្ហាញរូបភាពញ៉ាំនេះឲ្យបងប្អូនឃើញច្រើនពេកខ្លាចបងប្អូនឃ្លានបងតែមាត់នេះមិនណឃើញហើយលឺទឹកមាត់បាបរោយបងណាអូជីវិតហ្នឹងមិនដែរពូដាមួយអ្នកថតវីដេអូខ្ញុំខូចអត់មកបានមកបានហូបដល់នោះខូចមួយនេះ ដើម្បីទស្សទស្សនិកជន អញ្ចឹងខ្ញុំធ្លាប់ខ្ញុំពីមុនណាកាលខ្ញុំអត់តន់ធ្វើវីដេអូខ្ញុំខ្ញុំធុញខ្ញុំថាដើរមួយពុកម៉ាក់អីមកបានហូបទៅគេថតផងគេ selfie ផងតឹងទ្រូងទៅពេលទីបំផុតឥឡូវធ្លាក់ខ្លួនឯងបណ្ដោយគេថាគេស្អប់ចំពុបលើ ពុបលើ មើល feedback រសជាតិវិញមិនដែរ ណាំហើយមានជាតិបូល បើ មានជាតិបូលក្នុងនោះ គេដាក់បើវិញពងទីហ៎ ពងទា បើមកជាប់អត់ទេបងតាំងពីតាំងពីតាំងពីដើមមកខ្ញុំមកដូចមុខរៀងខ្លាជាងមុនមែនទេ ខ្ញុំ ហ្នឹងហើយដូចនិយាយថាគីឡូក៏ឡើងមុខអីក៏ស្រស់ អត់ទៅកញ្ញាញ់ថ្ងាសមុនមុនវាជួបដំបូង មុនតែពុកមាត់ហ្នឹង មុខ លើពុកមាត់ មាត់ហើយមុខគាត់រៀងព្រួយថ្ងាសទៀតដូចថាមនុស្សជប់ច្រើនណាហើយរឿងស្រឡះហ្នឹងអូន សម្រាប់ បើចេះផឹកកាហ្វេទៀតល្អបណ្ដោយសាក់ ចេះតាមមក ដុតហើយ តិច តិចតិចហើយអឺជីវិតហើយបាទបងប្អូនអរគ្នាអញ្ចឹងបងប្អូនដែលមកខាងលយគិរីបាទជាទីមួយបងប្អូនអាចមកគេងនៅខាងរស្មីពេជ្រ Motel បានហើយលំឡើងយើងអាចមកហូបអីនេះបានដោយសារយើងមានដូចបងប្អូនប្រាប់មុនហ្នឹងហើយយើងមានដឹងពីអាហារពេលព្រឹកបាទមានកាទៀវមានមីមានបាយនេះដែលយើងជាក់ស្ដែងបាទខ្ញុំហូបបាយដោយសារយើងត្រូវការកម្លាំងទៅមុខទៀតការតបស្រួចបាទហើយយើងអាចហូបប្រភេទអីក៏បានដែរហើយយើងមានបាយថ្ងៃបាទបាយថ្ងៃយើងមានហូបកំងបាយថ្ងៃដែរយើងមាន ហូបបែបធម្មតាឬក៏អាចមានបន្ទប់ VIP សម្រាប់យើងនិយាយការងារបែបគ្រួសារយើងលក្ខណៈថាដាក់បិទទ្វារបន្ទប់ទៅនិយាយទៅយើងទៅបាទហូបបាយនិយាយការងារចង់និយាយយើងបងប្អូនបាទហើយងាយឡើងយើងមានសាច់អាំងបែបគេហៅថាឈៀឈៀ BBQ មូកថាអីចឹងអាហ្នឹងយើងមិនដឹងមិនដែរយើងមិនតបានឡើងទៅលើទេដោយសារយើងមកពីទឹកតែយើងឡើងទៅបង្ហាញមុខភាពយើងហូបអីហើយយើងនឹងបន្តដំណើរទៅដីទៀតបាទអញ្ចឹងបងប្អូនដែលមកមណ្ឌលគិរីកុំឲ្យពិបាកគិតបាទយើងមកមកដល់ដឹងតែមានកន្លែងគេងយើងដឹងតែមានកន្លែងហូបកាហ្វេហូបអីហើយយើងដើរលេងយកហ្មងបាទឬថាពេលវេលាយើងមានតម្លៃយើងដឹងមុនអញ្ចឹងល្អហ្មងណាហើយបើសិនជាមកម្ដលគិរីអីលក្ខណៈថាចំពេលចំមកដល់ចាប់ពីខែហ្នឹងទៅយើងមានរបបបេះច្រើនបាទមានដល់បឺមានអីច្រើនហ្មងហើយមកបើសិនជាអីខ្វះគ្នាដើរលេងអីអាចអាចឆាតមកខ្ញុំបានអូចង់ដើរចង់ឲ្យអនហេងមកមួយដែរអូខេអត់អីទេឲ្យថាមានកន្លែងដើរលេងសប្បាយសប្បាយអូជីវិតបដ ாய் ប៉ៅតែខ្ញុំហូបទៅចេញកន្លែងដេកខ្ញុំទៅខ្ញុំសប្បាយដើរមែនទេមើល បាទ តែសំខាន់ប៉ៅកាហ្វេខ្ញុំមួយថ្ងៃ3ពេលបាទ3កែវបានហើយខ្ញុំអត់ចង់បានអីទេឲ្យតែបានកាហ្វេដល់ហូបបាយសិនមុនហូបបាយសិនវ៉ាវបងប្អូនគ្នាបាទឥឡូវនេះបន្ទាប់ពីយើងបានផឹកកាហ្វេហើយឥឡូវនេះគឺយើងបានមកដល់ដីគេហៅថាដីនេះអត់ទាន់ចំការទេចំការដែរចំការកេនីនណាចំការអូកេនីបដើមកេនីនបាទដីធំល្អមកណោះខាងក្រោមនោះមានជ្រោះមានអីយ៉ាងតិចទៀតដល់យើងទៅទៅមើលមានទឹកខែហ្នឹងមានទឹកហ្នឹងមានបាទខាងណាក៏មានដែរបងមានគ្រប់ប្រាំងគ្រប់ភាសាហ្មង ចានោះអូខ្ញុំហូរទៅនោះហ្មងកាត់ទៀត អូអូអាតានុបយើងទៅអាកន្លែង មិញហ្នឹង អាបន្លាយយើងទៅកន្លែង motel ហ្នឹងណោះ នោះយើងមកជិះផ្លូវមួយ អូខេបងអូនេះទេសភាពនេះបាទមណ្ឌលគិរីទឹកដីត្រជាក់ត្រជុំនេះជីឡាជីវិតជីវិតក្តីសុខមកឡើងដល់លើកំពូលមកនេះបាទឡើងដល់កំពូលដើម្បីយើងគេហៅថាមើលទេសភាពពីលើភ្នំមើលចុះទៅកាន់ទីក្រុងសែនមនោរម្យឃើញច្បាស់កន្លែតអូត្រជាក់ត្រជុំមកឡើងដល់ហើយបណ្ដោយបងអើយ fresh អូមកដល់ក្តីសុខបាទជាមួយនឹងគេហៅថាជីវិតសាមញ្ញបែបសុខស្រែសុខចំការនេះគឺ ដាក់នេះមកអានហើយនេះ នេះបោះតង់គេងនេះអាំងសាច់អីជាតិប្រយអូខ្ញុំខ្ញុំមកខ្ញុំគិតថាខ្ញុំខ្ញុំរើខ្ញុំរើអីរើកជើមកបោះ អូនទៅទៅដល់ក្រោមនោះ អូនេះនេះប្រកបប្រកបលើកដាក់ដល់ហ្នឹងនៅភ្នំហ្នឹង ហ្នឹងហើយគោភ្លើងគេដាក់មកដល់លើ ដល់លើអូយើងតតដល់ដល់មានមានទឹកភ្លើងមួយសេតបាត់ហើយអូក្តីសុខបងប្អូនអរគ្នាបាទនោះអូនោះឃើញទឹកអូមែនអូទឹកបងប្អូនណានេះអូភ្លៀងមកល្មមបងប្អូននេះឥឡូវភ្លៀងមកអើយ យ៉ាតែមកគឺមើលមកឃើញកំពុងអាប់ ហ្នឹងហើយបងប្អូនអរគ្នាបាទនៅតំបន់ភ្នំអត់មានអីជាចម្លែកទេឲ្យតែល្ងឹតមកល្ងឹតមកហើយ នេះអានមិនដឹងអត់ដឹង មិនដែរពូមកឲ្យនៅនេះបោះតង់មួយអាទិត្យអីមិនដែរ មក មកហ្នឹងជាតិជាតិហ្មងហ៎ ជាតិជាតិជាតិចង់និយាយថាដីក៏ស្លាស់ល្អហើយនៅកំបោភ្នំទៀត អឺបាទបងប្អូនអរគ្នាបាទនេះដីគេហៅអីដីអនាគតម៉ែក្មេងតែខ្ញុំធ្វើថតឲ្យខ្ញុំអីខ្ញុំពាក់វីដេអូបងប្អូនអរគ្នាហ្នឹងឥឡូវដូចជាក់ស្ដែងគឺខ្ញុំបានមកដល់ហើយបងប្អូនអរគ្នាបាទគឺបែបដីលើភ្នំបាទខ្ញុំមើលឃើញទេសភាពក្រុងសែនមនោរម្យច្បាស់ណាស់បាទអូមិញហ្នឹងបើសិនជាយកឡានពូមកខ្ញុំធានាមកនេះហ្មងអូនៅខាងក្រោមនេះអូនេះគឺកម្មវិធីជប់លៀងនេះបងប្អូននេះតប់100នាក់អីទីខុយហ្នឹងនេះឡើយមិនមិនមិនងយើងមកជើងក្រោយយើងដាក់តង់មកហ្មងមុនមកក្រោយយើងដាក់តង់ដាក់អីមកដាក់សាច់អាំងដាក់អីហ្នឹង ទៅទៅមកនេះឃើញច្បាស់ចេះ ក្រុងតាមនរមមួយម៉ាត់នោះ មកតិចមក បាទឥឡូវមើលទេសភាពពីលើទៅណាអានោះនោះចការនេះនោះចការតរៀនបងប្អូនយើងនោះ កាតរ៉េនោះ នេះចការតរៀនបងប្អូនឲ្យមើលជីវិតណាបាទចំការទុរៀនបងប្អូននៅ កណ្ដាលក្រុងណា នេះផ្ទះដីរបស់ជាសារ៉ានោះនោះ អូដីធំហ្នឹងហើយអូ លើភ្នំនោះ បាទយ៉ា ពូជគេហ៎ បាទនេះដីរបស់ប្រជាជនយើងគាត់នេះអូនេះគាត់រស់នៅគាត់មានចការមានអីនេះនៅមាត់ទឹកបាទមានសូឡាមានអីមកគាត់មកសេតបាទដោយសារខាងនោះអត់ទាន់មានបង្គោលដល់ទេតែខាងនេះបង្គោលដល់ហើយអូជីវិតជីវ៉ាជីវងជីវ៉ារហូតណាស់ គាត់ដូចជាឆ្លងអាអាអានោះទៀតឆ្លងរបស់វាឆ្លងអាអាអានោះទៀតនោះព្រំទៅព្រំនោះ អូ ទៅនោះបាទនោះទៅមកផ្លូវគេផ្ទះនេះ ធំផ្លូវហ៎ ហ្នឹងហើយអាផ្លូវអាផ្លូវមួយទៀតនេះអានេះផ្លូវអាផ្លូវក្រោមទៀតអាផ្លូវមួយទៀតនោះអាផ្លូវរបស់ចការគេនោះ អញ្ចឹងហ៎ នោះបាទព្រំសូឡានោះលើសូឡានោះ អូអាសូឡាហ្នឹងចុះមានថាសូឡាហ្នឹងរបស់យើងអញ្ចឹង បើយើង អូ ដល់បំទឹកបំអី អូធំ ធំនិយាយទៅ7ហាត់នោះ អូបងប្អូនបាទដីនេះគឺចង់ថាសរុបដីដីនេះគឺសរុបនៅក្នុងប្លង់គឺចំនួន6ហាត់កន្លះប៉ុន្តែជាក់ស្ដែងដោយសារចំណីកាត់អូចេញនឹងទាំងអស់ទៅវាអស់មួយហាត់ជាងទៀតបាទអញ្ចឹងបានន័យថាតែគាត់ថាអាមកអូហ្នឹងយើងធ្វើធ្វើទៅគាត់ថាគេអត់បានដាក់ប្លង់ឲ្យយើងទេគាត់យើងនៅតាមធម្មតាតែជាក់ស្ដែងគឺ7ហាត់ជាងបងប្អូននេះណាបាទនឹងនិយាយគ្នាចំចំអញ្ចឹងណាហើយបងប្អូនណាត្រូវការបែបដីបែបកំសាន្តបែបជើងភ្នំនៅខាងមណ្ឌលគិរីអីអាចបាទចូលអាចមកមើលបានអត់អីទេបាទ តម្លៃ1លានជាងក្រោម1លាន បងប្អូននៅនៅក្រៅប្រទេស ក្រោម1លានទេ ជាង1លាន គឺចំណាប់អារម្មណ៍អី កាលមុនគេឲ្យ1លានកន្លះហើយ មកឡើងដល់1លានកន្លះ បាទកាលមុនគេឲ្យ1លានកន្លះយើងលក្ខណៈ ដល់ លក្ខណៈខ្ជិលលក់ឥឡូវដាក់តម្លៃតែ80ម៉ឺនយកតែ5ម៉ឺនទេតថ្លៃបានបងប្អូនគ្នាអូជីវិតជីវ៉ាបងអូយនិយាយខ្ញុំនិយាយចិត្ត5ម៉ឺន80ម៉ឺនដុល្លារធ្វើដូចខ្ញុំនឹងអ្នកមានលុយខ្លាំងនេះប្លង់រឹងទៀត ឡាយប្លង់រឹងទេ ឡងរឹង កាត់ប្លង់ឲ្យមកអេម ឡងរឹង បាទអញ្ចឹងបងប្អូនទាំងគ្នាដែលជា top fan top បេះដូងខ្ញុំបាទនៅនៅក្រៅប្រទេសក្នុងប្រទេសអីបាទបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានគេហៅថាកន្លែងកំសាន្តអីបាទអាចមកមើលបានខ្ញុំនឹងនាំជូនមកមើលបាទលក្ខណៈនេះដីរបស់អនាគតម៉ែក្មេកខ្ញុំបាទយើងសំណមកធំណាស់ជីវិតជីវ៉ាជីវងជីវ៉ាទិញទៅទិញទៅមិនខុសម្ដងទេធ្វើអ្នកចិត្តខាងខ្ញុំហ្មង ពីពីបងប្អូនគោព្រៃមកដូចជា3គីឡូ អូនេះមានអីជីមួយផ្លែតហ្នឹងក្រុងនេះអឺកណ្ដាលទីក្រុងហ្មងនេះនេះទីក្រុងហ្នឹងឯង ពីក្រុងក្នុងក្រុងដែរក្រុងសាន់ដរុង ដីស្រុកនេះអូនេះបើសិនជាឲ្យខ្ញុំនៅវិញបាក់ចាប់ធ្វើចការអីវិញងាប់សុបាយងាប់ហ្មងនេះ តែ ចាភូមិចការតែ ភូមិចំការតែបងប្អូនអរគ្នាបាទចាំខ្ញុំដាក់មកក្នុង session ឲ្យបងប្អូនអាចតាក់ទងមកបានបងប្អូនអូជីវិតជីវ៉ាជីវងជីវ៉ាយបាទដីស្រុកហ្មង តាមបងបាទបាទស្អាត អាទឹកធ្លាក់ពីកន្លែង ពី ទៀត កន្លែងទៀតទឹកធ្លាក់ទៅទឹកខូនទៅ ទឹកធ្លាក់ OK អញ្ចឹងបងប្អូនអរគ្នាបាទតិចទៀតចាំនាំបងប្អូនទៅមើលទឹកធ្លាក់នៅខាងក្រោមបាទមិញដោយសារមេឃរៀងគេហៅថាដាក់មកមកប្រាទៅរៀងឲ្យយើងរត់ដែរឥឡូវយើងឆ្លាស់វិញហើយបាទអញ្ចឹងខ្ញុំយើងចូលទៅមើលអីទេមើលវិញខ្ញុំតែខ្ញុំភ្លៀងក៏ខ្ញុំលោតទឹកមួយទឹកប្រាហ្នឹងមានទេ ឆេអីបានមកដល់យ៉ាមក អូបានពួកម៉ាក់ខ្ញុំឆេមកទៀតជាតិត្រង់ តាម ហើយ តាមទៅខាង ឡាំខាងឆេតតយាពួកម៉ាក់ខ្ញុំផង បា បាទ ទលេខនេះមិនខុស លេងបានបាទមានទឹកមានភ្លើងអីមកសេត បងហ្វីលីប បងហ្វី បងហ្វីលីប លីបមកបាន ឱកាសក្រោយឲ្យមកបានចំណាប់អារម្មណ៍ នេះអាចបោះតង់អាចបោះតង់អីបានជាតិទៅនេះបោះតង់ក៏បានអាំងសាច់អីមកសេតគេអី បងហ្វីលីប ទៀត លើនោះទៀតបានឡើងទៅលេ សំខាន់សំខាន់នេះផ្ទះបន្ទប់លំហែលំប៉ិនអឺហើយណាអូជីវិតក្តីសុខបាត់ហើយហ្នឹងអូស្ងប់ខាត់ល្អណាស់នោះហើយយើងមានអានោះគេហៅថាអីគេនោះកន្លែងនោះកន្លែងនេះលយបណ្ដោយនេះបងប្អូនឡើងទៅលើហ្នឹងដាក់អីសបាយដល់ចុងឈើនេះ ឡើងទៅដល់នោះ អូក្តីសុខហ่ะជីវិតជីវ៉ាជីវងជីវ៉ាអីនេះអូខេបងវិលកំបានដែរ ខោបងផងបងសពចេញមកឥឡូវចេញមកឥឡូវបាននៅចាំអូពូពេលហើយពូពេលហើយអូនហាហា បងហ្វីលីបសូមអញ្ជើញមក អឺជីវិតជីវ៉ាជីវងជីវ៉ា បាយ បងប្អូន មានន័យ ដីសុខ បាទបងប្អូននិយាយទៅនិយាយទៅខ្ញុំជីវិតខ្ញុំឥឡូវឥឡូវលុបលេខបែបអឺតប៉ែតប៉ែអញ្ចឹងទេតែគាត់ថាខ្ញុំខ្ញុំមិននឹកស្មានថាអនាគតម៉ែក្មេកខ្ញុំគាត់ចូលចិត្តមនុស្សឥឡូវឥឡូវលុបលេខដូចខ្ញុំខ្ញុំអត់ អីអាហ្នឹងឯងរីករាយជីវិត រីកអូស្គាល់ហើយសប្បាយរហូតទេ ចាសប្បាយរហូ អូ ត អញ្ចឹងបងប្អូនអរគ្នាដែលកំពុងតែមើលគិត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 ដូចគាត់ឥឡូវឥឡូវចូល comment នៅក្នុង channel YouTube របស់ខ្ញុំគិតដូចគាត់ថាពេលដែលស្គាល់មនុស្សឥឡូវឥឡូវលុបលេខខ្ញុំហ្នឹងសប្បាយជីវិតរីករាយហ្មងនេះ ជីវិតរីករាយ អូគាត់ដល់គាត់ដាច់បាយខ្លះហើយស្គាល់ខ្ញុំឲ្យសញ្ញាមកឲ្យរីករាយតែគាត់នៅដាច់បាយម្ដងម្កាលជីវិត បាយ អើយក្តីសុខអងដល់គ្រាបាទ ចាំមកទីទៀតតែយើងទៅចុះទៅក្រោមបងប្អូនណាបាទអញ្ចឹងវីដេអូនេះយើងមកពីព្រឹកមកខ្ញុំក៏បានបង្ហាញនៅខាងរស្មីពេជ្រ Motel បាទក៏បងរបស់គាត់ដែរបាទបងប្អូនដែលអាចមកនៅក្នុងខេត្តមណ្ឌលគិរីហើយអាចមកគេងនៅខាងរស្មីពេជ្រ Motel បានបាទយើងមានបន្ទប់គេហៅថាមានដល់បន្ទប់គ្រែ1គ្រែ2បែប family អីហើយកន្លែងកន្លែងនៅខ្ញុំមកខ្ញុំឃើញកន្លែង motel ដូចជាមានកន្លែងអាំងសាច់ទៀតណាកន្លែងអាំងសាច់ហ៎ មានមានកន្លែង ហ្នឹង អាំង ហើយ សាច់តែគេមានអាំងសាច់ហ្នឹងឯងហូបនៅ បាទ បាន អាចអាចនិចអីបានទៀត ចា អូក្តីសុខបាទហើយស្ទូចត្រីអីមួយសេតទៀតបាទហើយព្រលឹមឡើងចង់ហូបកាហ្វេអីអាចទៅកន្លែងឈ្ងុយកាហ្វេមិញហ្នឹងបាទកន្លែងអនាគតអីបងថ្លៃហ្នឹងហូបបានទៀត ថ្លៃ ហើយមានអាហារ3ពេលទៀតមានតាំងពីកាហ្វេមានតាំងពីគេហៅថាអាហារពេលថ្ងៃហើយនឹងល្ងាចឡើងឥឡូវខ្ញុំដល់ល្ងាចមើលល្ងាចឡើងខ្ញុំទៅនឹងទៅប្រហើយស្អីគេសាច់អាំងមូកថាអីគេសាច់អាំងប៊ូហ្វេសាច់អាំង BBQ BBQ ហ៎ BBQ អូអញ្ចឹងនេះអាណិតបងខ្ញុំបងមិនដែរ BBQ និយាយទៅបានអត់អីណែអត់ប្រកាន់ទេ បានតា បាទអត់ទៅលូលូប្រាប់ពុនឯងមុនណាមិនអត់បានឡើង2គីឡូឯង ឡើង អីគេតាំងពីស្គាល់អូនហេងមកឡើងគីឡូរហូតមិន ឡើង អឺខ្ញុំ ដាក់សោយក៏សោយអាសបាយក៏សបាយអាប្រហើយក៏ប្រហើយសំខាន់អាប្រហើយហ្នឹង តែមើលឡើងនិយាយអារម្មណ៍ពិតមកតាំងស្គាល់ខ្ញុំមកមិនដែរ តាំងពីស្គាល់ ឥឡូវឥឡូវ ឡើងគីឡូបាទហ្នឹងគឺអាគីឡូឡើងមក អត់ទេបែរតែបានមុខថ្លាជាងមុនអឺក្តីសុខនេះបងប្អូនដល់ឃើញបាទអញ្ចឹងឥឡូវយើងនៅខាងទីតាំងនេះហើយឥឡូវដល់យើងទៅដើរមើលមកជុំទៀតមកខ្ញុំទៅខ្ញុំទៅឡើងលើអនុមួយទៀតបងប្អូនមើលបាទខ្ញុំឡើងខាងលើនេះហើយអញ្ចឹងខាងលើនេះទៀតហើយបន្ទាប់មកចាំយើងចូលទៅខាង ពូនស្វា បាទដើមអីគេ ដើមពូនស្វា ពូនស្វាយតោះមកមកដើមនៅបាច់គ្នាបានគ្នាបាទនិយាយទៅគាត់អឺនេះកូនកូនគាត់ពីរនាក់គាត់បានផ្ទេមុខរបរអីគេកំណែឲ្យច្រើនអស់ហើយតែគាត់ច្រើនដីច្រើននេះសល់នៅដឹងនេះមិននេះដឹងមានខ្លាចច្រើនកន្លែងទៀតហើយខ្មៅទុកចោលតបានធ្វើតបានធ្វើនេះអត់មានអ្នកមើលថែទេបាទទៅតាមណាណាក៏បានដែរចង់ឡើងទៅលើឲ្យឃើញរូបភាពខាងលើនោះអូបាទជីវិតហើយនេះគ្មានពេលណាមកមើលទេដីនេះមកណាដី6ហាត់កន្លះធំណាស់មិនមែនទូចទេណាធំប៉ុណ្ណាណីអូបាទអ្នកតាថែអាសាទឹកដីនៅខាងមណ្ឌលគិរីនេះខ្ញុំឡើងទៅមើលហើយបាទយើងមកទៅមកភ្នំយើងមកបែបចឹងយើងសុំម្ចាស់ទឹកម្ចាស់ដីចឹងទៅដើម្បីសម្រាប់សុខសប្បាយមកដល់គ្នាគេថាចូលស្ទឹងតាមបត់ចូលផ្ទះតាមទ្វារម្ចាស់ផ្ទះហឹមវិញនេះបងហាដើមនេះគេអី ដើមពូនស្វា ពូនស្វាពូនស្វាហ្នឹងមកជ័យ កាក់ដែរ មកកាក់ដែរណែ បាទហើយហៅមកកាក់ព្រៃ កាក់ព្រៃហ៎ខ្ញុំហូបបានអត់ បានបាទ មែនពូនស្វាឬក៏ឬក៏បកាក់ព្រៃចឹងហ៎ពូហ៎ បាទ អូបងប្អូននេះគាត់នេះនេះថតពីនេះទៅនេះអូស្អាតបងប្អូននេះទេសភាពនេះជាតិប្រោយហ្នឹងអូក្តីសុខពេញលេញនេះអឺនេះយើងអាចយើងអាចមកនេះទៅយើងបានអូនេះនេះផ្លែពូ ផ្លែហូបបានដែរ មកមកកាន់ខ្ញុំបែរនេះមើល ហូបបានហូបបាន ផ្លែគេផ្លែពូនស្វា ពូនស្វា ស្វាលើកទី1នេះ ជិះមិនទេ ពូនស្វាចឹងហ៎ ពូនពូនស្វា ឬក៏មកកាក់ព្រៃ ឬមកកាក់ព្រៃ ហូបបានមែនមែន បាន កុហកអី ហេកុហកអី អីឥឡូវបងឯងភ្លក់មួយមុនអត់ទេអត់ទេអត់ទេអត់កើតទេមកដល់នេះខ្ញុំបានបានបានដាក់បែកពុះមាត់ឆ្កល់អីទៅងាប់ខ្ញុំណារសជាតិមិនដែរ ជូរចត់ល្វីង ជូរចិត្ត ជុំ លក់មក ជូរចិត្តល្វីង ដោយសារវានៅខ្ចី អញ្ចឹងហ៎ បាទ អូឥឡូវខ្ញុំខ្ញុំខ្ញុំមកមកភ្លក់ងប់នេះមកនេះផ្លែពូនស្វាខ្ញុំទៅលើកទី1ដែលខ្ញុំស្គាល់ផ្លែពូនស្វានេះបាទដីនេះក៏មានម្ដើមធំដែរកាក់ព្រៃ ចុច7ថ្ងៃតែលើកមកនឹងផ្អែមវិញ អូតាមពិតវាជូរអែមអាសាច់ក្នុងប៉ុន្តែគ្រាន់តែច្បកវិញរឿងចត់ចត់បន្តិច ជូរវិញ ប៉ុន្តែវាអត់មានគ្រាប់ដូចមកកាក់ឯងតែពេលវាចាស់ទៅដូច ខ្ចី តែដូចគ្នាមែនទេ បាទទុំទុំទៅគ្រាប់វានេះនេះទុំទៅគ្រាប់អាលូនចេះ អញ្ចឹងហ៎ វាមានសរសៃដូចមកកាក់ឯង តែបើនិយាយតាមសាមញ្ញទៅរសជាតិរសជាតិរៀងមកកាក់ផ្លែក៏រៀងមកកាក់ប៉ុន្តែបើនិយាយសាមញ្ញមកកាក់ឆ្ងាញ់ជាង ចត់ផ្អែម តែបើបានហូបហូបអានេះហើយចំហូបមកកាក់អានេះហូបហូបមកកាក់ទៅ អានេះ អានេះយកស្ងោរជ្រក់ត្រីហ្នឹងអាពេលធំធំឬក៏ចាស់ឬក៏ទុំយកស្ងោរជ្រក់ត្រី okay ថ្ងៃ yeah yeah ជាតិ អូជីវិតជីវ៉ាជីវងជីវ៉ាបាទចុងបងប្អូនអរគ្នាបាទនេះគឺជារូបភាពខ្លះៗដែលខ្ញុំបង្ហាញនៅខាងគេហៅថាដីចំការបាទអនាគតមកក្មេកបាទបងប្អូនអរគ្នាបាទតាមពិតទៅគាត់គាត់គាត់មិនចង់លក់ហ្មងទេនិយាយតាមត្រង់បងប្អូនគាត់គាត់មិនចង់លក់ទេដីគាត់ច្រើនជាងហ្នឹងទៅហើយគាត់ក៏មិនទៅអឺខ្វះលុយអីគាត់លក់ដែរបាទតែគាត់ថាថ្ងៃមុនក៏បានចរចាគ្នាមួយខ្ញុំថាចេះហ្នឹងកូននេះកូននេះលក់ទៅអីគេចាំគាត់គាត់ ណែនាំឲ្យស្គាល់កូននេះហើយលោកបានត្រូវគ្នាយើងស្រឡាញ់គ្នាយើងកក់យើងគ្រួសារយើងបានលក់ទៅបានលុយយើងយកលុយទុកការទៅទៅយីកូនអត់បានហ្មង ព្រមបានទេ កូនបានទេភពលោកនេះហ៎មនុស្សល្អល្អ គាត់ដើររក គាត់ដើររកម៉ែក្មេកចេះខ្ញុំនិយាយមែនអត់បានទេតែគាត់ថាខ្ញុំជាមួយនឹង8គ្រូគេប្រហែលជួបគ្នាមិនចរចាទេសំខាន់យើងរក្សាមនុស្សល្អល្អបងប្អូនអរគ្នាណាយើងស្គាល់មនុស្សល្អនៅក្នុងលក្ខខណ្ឌណាក៏ដោយក៏យើងរក្សាទៅគឺមិនខុសទេ ទោះបីជាយើងខ្លាយជាស្អីនឹងគ្នាក៏ដោយខ្លាចជាពួកម៉ាក់ខ្លាចជាបងប្អូនខ្លាចជាអ្នករាប់អានគ្នាក៏ដោយមនុស្សល្អគឺអត់នាំទុកដល់យើងគឺយើងចំណេញបាទយើងល្អដាក់គេគេល្អដាក់យើងវាចំណេញទាំងអស់គ្នាត្រូវអត់បងនេះដូចខ្ញុំល្អដាក់បងឯងអញ្ចឹងខ្ញុំឲ្យឡើងគីឡូឯងតែគ្រាន់ថាបងឯងអត់ដែលល្អដាក់ខ្ញុំសោះនេះមែនគ្រាន់តែហៅថនគ្រាន់តែហៅតាក់ស៊ីខ្ញុំខ្ញុំវិល ធំរងចូលមួយថ្ងៃ បងកំពុងថាអញ្ចឹងចឹងល្អល្អដាក់គ្នាទៅល្អណាស់ខ្ញុំល្អដាក់គាត់ណាស់ដល់ពេលគាត់អត់ល្អឲ្យហៅតាក់ស៊ីខ្ញុំម្ដងពី10ម៉ោងមកដល់ម្ដងអត់តាលេងទេបងណាដ្រូនខ្ញុំមិញបងឥឡូវយកទៅជប់វីដេអូនៅក្នុងការបង្ហោះដ្រូនទាំងអស់គ្នាបាទតោះដាក់ដ្រូននឹងឆាច់បងមើលទីខាងលើម្ដងមើលតើរូបភាពប៉ុណ្ណាដែរបាទបងប្អូននេះគឺជារូបភាពទស្សនភាពខាងលើនៅដីបាទអនាគតមិនក្មេងដែលមានទំហំចំនួនទាំងអស់6ហាត់កន្លះបាទបើយើងគិតប្លង់រឿងតែតែជាស្ដែងនេះហ្នឹងគឺទាំងអស់វា7ហាត់កន្លះបាទប៉ុន្តែពេលធ្វើប្លង់រឿងទៅអាកន្លែងជាយក្រុមក្រុមជាប់អូជាប់បឹងជាប់បួហ្នឹងអាហ្នឹងគេអត់ដាក់ឲ្យទេបាទគេកាត់ទៅជាសម្បត្តិរបស់រដ្ឋអីចឹងណាបាទបាទអញ្ចឹងមើលបងប្អូនមើលទៅទស្សនភាពគឺបែបហ្នឹងបងប្អូនអរគ្នាបាទហើយវីដេអូនេះដែរខ្ញុំផុសដ្រូនមុនហ្នឹងបាទខានផុសយូរទៅរៀងញ័រដៃដែរតែអីទេយើងក៏បង្ហាញឲ្យបងប្អូនមើលទៅខ្ញុំគិតចង់ទៅថតនៅអាកន្លែងទឹកជ្រោះដែរប៉ុន្តែដោយសារតែមេឃវារៀងអត់អំណោយផលដ្រូនយើងហោះអត់ដល់ដល់មុនណាអញ្ចឹងមើលបានតែប៉ុណ្្នឹងទេបាទនេះគឺជាគេហៅថាដីនៅលើភ្នំរបស់អនាគតម៉ែក្មេងបងប្អូនទាំងអស់គ្នាបាទនៅខេត្តមណ្ឌលគិរីបាទត្រូវការឲ្យតាក់ទងមកបានបាទចង់បានដីខែអាចតាក់ទងមកបានបងប្អូនទាំងអស់គ្នាបាទឥឡូវដល់ម៉ោងបងយី ស្វាយ តបពីយើងទៅកន្លែងដីមិញរត់ភាពភ្លៀងមិញទៅដល់វិញ ព្រៀង ហៀវបាយហៀវបាយជីវិតជីវិតខ្ញុំណាញ៉ាំមកហូប នេះជាត្រីស្វាយមួយ សិតតែ ទៀត favorite នេះ ដាក់កូនចានមិនដាក់បានយកមក ជាតិប្រយមក ដាក់ប៉ាមកនេះមកនេះដាក់ ស្លពូលើកស្លពូលើកស្លពូលើកស្លបាទបាទនេះមកខាងឈ្ងុយកាហ្វេមានទាំងបាយព្រឹកបាទមានកាហ្វេព្រឹកមានទាំងម្ហូបកំងបាយថ្ងៃទៀតនឹងជាតិប្រយវ៉ាវ ទូគ្រឿងក៏ពុំ ជុំថាហ្នឹងឯងឡើយ ទឹកហ្នឹងទូគ្រឿង ហ្នឹងឯងអូនសំណប់ចិត្តបងភីលីបដល់នេះបងភីលីបាយបងឯងខកម្ដងឯងអត់បានមក អត់ឡើងមកខ្ញុំចាំអត់ទេចាំមកកាក់ក្រោយ ឱកាសក្រោយឥឡូវខ្ញុំហូបឱកាសក្រោយទៅមុនអញ្ចឹងអីតោះបានហ្នឹងសំណាងដែរបានបានបងខ្ញុំគាត់មកនេះគឺគាត់ជួយ support ខ្លាំងណាស់ខាងការហូបចុកអីហ្នឹងគឺគាត់គាត់ជួយច្រើននិយាយទៅមែនអឺខ្ញុំហូបអីខ្លះហូបច្រើននេះបានគាត់ជួយប្រហើយរហូតបាយគាត់នោះឲ្យដុំហូបមុនម្ល៉េះហ្នឹងមាន នេះស្រីនេះស្រីនេះយើង ត្រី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 ស្វាយនេះ favorite ខ្ញុំបរោយបាទមន់ឆានេះទាំងអស់ហ្នឹង បាយកណ្ដង លូលូបាយនេះបាយដឹងឈ្ងុយបាយអូចិត្តហ៎ហូបបាយបងហូបបាយឲ្យបានយើងគិតចេញ ខ្ញុំសុំមកគាត់នេះមានយ៉ាងណា អូយដូចខ្ញុំនឹងតិចខ្លួនឯងឡើងច្រើន អ មិនត្រូវ ខ្ញុំមិនខ្សែបង យ៉ាងអត់ទេដូរនេះដូរនេះវិញនេះវិញខ្ញុំការទេ អូមានខ្សែលោកហើយ ដក តែញ៉ាំបាយ បង ញ៉ាំបាយ មែនទេណាមិនបង មែនណាគេចាក់បាញ់ចាវដូចក្នុង មិន រឿងហ្នឹង បាញ់តាទេអ្នកមើលវាទេបាញ់តាទេមានអីហូបហ្នឹង ឲ្យពូសិនឲ្យពូភ្លុះសិនវិញកាហ្វេហើយឥឡូវបាយថ្ងៃ បាយទៀត បាយទៀតអឺចង់ទៅឡើងគីឡូដែរមើលទៅជាតិហ្មងណា យកវិញយកហាត់តាមវិញ នៅបាទអត់តន់ចប់ទេណាខាងនេះយើងបាយថ្ងៃប៉ុន្តែយើងនៅវគ្គអីគេ ចាចាំតិចទៀតចាំក្លៀន នៅវគ្គអាហារពេលល្ងាចនៅខាងនៅលើដបូទៀតហ៎យើងទៅរីវយូទៅលើដបូមកតង់ទៀតហ្មងណាអញ្ចឹងបាយហូបបាយកុំហូបច្រើនពេកបង មិនមើលនេះឆាក្រៅមន់ ជាតិបាត់ហើយអូខេបងប្អូនខ្ញុំថតខ្ញុំថតប៉ុណ្ណឹងបានណាខ្ញុំខ្ញុំប៉ុណ្ណឹងកើតទេអស់ហើយអស់ហើយបាន អត់ហើយបើថតអត់ ហេបងអត់បានចានអីពីថែមមួយទៀតទេនេះអូនេះមកឡើងមកអូយមែននេះគេឈប់អស់ហើយនេះគេធ្វើការឲ្យតែគាត់អីបែបពងទៅហើយអឺយល់យល់រិមកតែមកជើងមុនឡើង2គីឡូអីអត់ប្រពន្ធមានសួរថាថាអីឡើងគីឡូអត់ដែរសួរទេអត់ទេស ួរតា សួរ ដល់កាប់ឡើងជីងឯង អញ្ចឹងហ៎ ជីវិត ទៅគឺហាត់ប្រាណទេ អញ្ចឹង ហាត់តាមដល់បំពីដល់ដល់មិនក៏ឡូឡើងបានមើលកម្មភាពរបស់ហើយ បាទបានបងប្រុសមើលគាត់ជួយប្រហើយបាទអរគុណខ្លាំងមែនទែនបងអើយដែលបានជួយប្រហើយបាទ គាត់បានមើលវីដេអូប្រហើយនោះគាត់ឲ្យសួរ ឆ្ងាញ់បងប្អូនអរគ្នាបាទនិយាយទៅមកខាងឈ្ងុយកាហ្វេនេះគឺមានអាហារពេលព្រឹកបាទមានបាយព្រឹកមានកាទៀវមានកាហ្វេភេសជ្ជៈពិសេសថ្ងៃឡើងយើងបាយកំងបាទមកអេមមានគ្រប់មុខចង់កំងអីប្រាប់មុនមកបាទ គឺគឺសាច់គោពោះគោ ជិតជិតមកមុនដល់គ្នាឥឡូវនេះគឺថាយើងអឺបានមកដល់បន្ទប់វិញហើយលើបន្ទាប់ពីយើងបានដើរលេងវិលវល់មួយថ្ងៃពេញបាទពីព្រឹកផឹកកាហ្វេហូបបាយថ្ងៃជុំគ្នាទៅលេងនៅចំការនៅនៅដីតាមនៅចំការបាទនៅដីមើលឥឡូវខ្ញុំមកដល់បន្ទប់វិញហើយខ្ញុំក៏គេងបានភាំងដែរលក្ខណៈកន្លះម៉ោងឯដែររៀងឆ្លាស់មុខបន្តិចបងប្អូនអរណាលក្ខណៈហូបឆ្ងាញ់ពេកដើរហត់ផងហើយហូបឆ្ងាញ់ពេកទៅលេងគេហៅថា នេះគេហៅថាទុនភ្នែកបាយពុលបាយបងប្អូនអរគ្នាបាទ អំធូ បាទហើយនេះកំពុងអាសាកថ្មថាអីចឹងទៅបាទនេះគេថ្ងៃនេះបានយកអាអីអាកូនដ្រូនខ្ញុំផុសលេងខ្ញុំដាក់មកងូមកឲ្យខូចថ្មបានទៀតព្រះហើយស្អីគាត់ខ្ញុំ អិចធីយើងណា នេះនេះម៉ៃខូចមួយបាត់ទេប្រើអាលាយហ្នឹងហ្មងខ្ញុំ គ្រាប់ហ្នឹង អត់បានសោះបងប្អូនគ្នាបាទបាទអញ្ចឹងបងប្អូនគ្នាដែលមើលវីដេអូរបស់ខ្ញុំបាទជាមួយពូជាមួយអនាគតម៉ែក្មេងអនាគតបងថ្លៃនេះវល់វល់ពេញមួយថ្ងៃហើយខ្ញុំពលបាយគេងមករៀងឥឡូវឥឡូវលុបលេងហើយហើយពូខ្ញុំនេះគឺឥឡូវគាត់កំពុងតែបាទ ពោត នៅខ្ពស់អីការងារគាត់អាំង SI net គាត់នេះបាទកំពុងតែចាត់ការហើយបាទគិតគូរឲ្យដាក់ស្អីដាក់លើបងប្អូនគ្នាបាទនេះ មិនកូដវា ស៊ីគេ នេះ ស៊ីគេ បងប្អូនសំខាន់បន្ទប់ធំទូលាយមក3នាក់នេះតែបាត់ខ្ញុំនេះប្រែនេះដេក2នាក់មកអែមនេះមក2នាក់4នាក់អត់តែដល់ពេលខ្ញុំទៅដេក3នាក់បាទ មកសក់វិញ អើយជីវិត ស៊ីគេ អើយតង ស៊ីគេ ស៊ីគេឡយគេ ដល់យើងគុំរំខានគាត់អីគាត់ធ្វើការងារគាត់ ស៊ីគេ ជីវិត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  បាក់ទេ បាទបាទ ជា កំពុងសាកថ្មីកំពុងសាកថ្មីសាកថ្មអីបងប្អូនគ្នាបាទយើងបងប្អូនគ្នាបាទបន្ទាប់ពីវីដេអូនេះទៅយើងនឹងទៅជួបគ្នានៅខាងរតនគិរីបាទឥឡូវនេះគឺវីដេអូរបស់ខ្ញុំគឺខ្ញុំចេញ version នេះគឺខ្ញុំលក្ខណៈថាមួយថ្ងៃពេញនៅក្នុងគេហៅថាខេត្តមណ្ឌលគិរីបាទ Motel រស្មីពេជ្របាទទៅមើលដីគាត់ហើយនឹងកន្លែងញ៉ាំរបស់គាត់ដូចខ្ញុំធ្វើវីដេអូពីព្រឹកដល់ល្ងាចនេះអញ្ចឹងបាទអញ្ចឹងបងប្អូនទាំងគ្នាដែលមកលេងនៅខាងមណ្ឌលគិរីមិនថា top fan top បេះដូងខ្ញុំនៅខាងអឺស្រុកក្រៅឬក៏នៅប្រទេសកម្ពុជាយើងទេបាទមានបំណងចង់មកលេងខាងមណ្ឌលគិរីអីអាចមកបាននៅខាង Motel រស្មីពេជ្របាទហើយយើងគេហើយយើងទៅហូបកាហ្វេកន្លែងកូនគាត់ទៀតមានបាយថ្ងៃមានសាច់អាំងល្ងាចឡើងទៀតទៅឥឡូវវីដេអូនេះយើងថតទៅសិនហើយយើងក៏និយាយទំនាក់ទំនងឲ្យបងប្អូនទាំងអស់គ្នាបានចប់ទៅបើសិនជាយើងមានពេលទៅយើងចេញទៅក្រៅយើងនឹងទៅតអាកន្លែងហូបអីគេហូបគេហូប BBQ ហ៎ BBQ បាទនិយាយទៅមកនេះមកផ្លាំងសុទ្ធហ្មងតាំងពីពេលពេលព្រឹកបាយថ្ងៃឥឡូវទៅទៅពេលល្ងាច BBQ ទៀតបាទ OK បងប្អូនឥឡូវនេះនាំអារម្មណ៍បងប្អូនមើលទេសភាពខាងក្រៅនិយាយលេងគាត់ធ្វើការទៅយើងកុំទៅរំខានគាត់ច្រើនពេកបាទនេះបងប្អូនអរគ្នាបាទទេសភាពមានទេកន្លែងនេះគឺចតឡានបងប្អូនណានេះនេះទៅបងប្អូនអើយបាទហើយបន្ទាប់ពីចុងក្រោយវីដេអូនេះទៅខ្ញុំនឹងដាក់ទេសភាពនៅខាង drone ឲ្យបងប្អូនមើលខាងពីទេសភាពខាងលើអញ្ចឹងណាគេហៅទេសភាពនៅពីខាងលើនៃទេសភាពប្រជុំការរបស់ខាង motel ដែលស្មៃពេជ្រមុនហ្នឹងណាបាទនេះបន្ទាប់ពីខ្ញុំគេងហ្នឹងគឺបែបហ្នឹងបន្ទាប់នេះក្រែ2ទាំងអស់មុនហ្នឹងណាOK បាទហើយយើងមានកន្លែងអង្គុយលេងបាទកន្លែងអាំងសាច់នោះបាទហើយខាងនោះមានបន្ទប់ក្រែមួយមានបន្ទប់គ្រួសារនៅខាងនោះហើយយើងឯនេះអាច camping បានហើយបន្ទប់នៅក្រោមក្រោមនោះបងប្អូនខ្ញុំគាត់ជួលហើយគាត់ជួលជាខែជួលជាអីចឹងណាមុនដល់គ្នាបាទអញ្ចឹងសរុបសេចក្តីមកបងប្អូនដែលជា top fan top idol របស់ខ្ញុំបើសិនជាចង់មកលេងនៅខាងមណ្ឌលគិរីបាទអាច connect មកខាង YouTube មកបានឬក៏អាចសួរនាំនៅក្នុង channel YouTube ខ្ញុំបានខ្ញុំនឹងដាក់ description លេខរបស់ខ្ញុំនៅក្នុងហ្នឹងបាទចង់សួរគាត់ទៅនៅអីហើយ version មុនបងប្អូនដែលមើលវីដេអូរបស់គាត់បាទគាត់ស្គាល់លេខគាត់អីហើយចឹងអាច save ទៅចង់មកលេងចង់អីអាច connect បានហើយដូចនិយាយពីដើមចឹងបើសិនជាបងប្អូនអីមកអីអត់មានគ្នាមកលេងអីអាចសួរខ្ញុំមកបានហើយឥឡូវខ្ញុំទៅនេដែរខ្ញុំឡើងមកដែរបងប្អូនណាដោយសារឥឡូវដោយគ្រាខ្ញុំដូចមកមកផ្លែតទេបងប្អូនគ្នាដូចមួយម៉ាត់ជីវិតរបស់ខ្ញុំមិនតិចដល់ទេបងប្អូនហើយនៅកន្លែងនេះឥឡូវបេះបើអាចបេះបានហើយបងប្អូនបាទនេះបើអាចបេះបានហើយបាទផ្លែបើយើងអាចបេះបាននេះបើនេះកន្លះខែមួយខែទៀតគឺពេញបេះហ្មងធំធំល្អណាស់ហើយសម្រាប់អឺផ្លែមង្ឃុតគឺយើងអត់ទាន់បេះបានទេបាទយើងចូលខែ7មិនយើងអាចបេះបានហើយបើសម្រាប់ទុរេនគឺខែ10បាទទុរេនខែ10បាទអញ្ចឹងខ្ញុំគឺត្រូវអាចត្រូវមកខែក្រោយម្ដងទៀតដើម្បីយើងមកបេះផ្លែបឺយើងមកបេះផ្លែមង្ឃុតអញ្ចឹងណាហើយខែ10ខ្ញុំនឹងត្រូវមកម្ដងទៀតដែរជាមួយនឹងការបេះទុរេនបេះសាវម៉ាវបេះនៅភូមិអញ្ចឹងបាទអញ្ចឹងបងប្អូនដែលមានបំណងចង់មកលេងខាងមណ្ឌលគិរីបាទអាចមកបានហើយសំខាន់គឺទុរេនរបស់គាត់បែបធម្មជាតិបងប្អូនណាបែបធម្មជាតិពិតពិតហ្មងបាទហើយប្រាប់ហើយត្រឹមតែយើងមកគេងបាទត្រឹមតែយើងបេះហូបហូបទៅអត់អីទេតែបើថាយើងចង់យកច្រើនយើងចង់ចែកអីអាហ្នឹងក៏អាចចែកឲ្យបានដោយសារយើងដាំបែបជាចំការនៅក្នុង motel បាទយើងលក្ខណៈថាយើងតែងលម្អ motel ចឹងឲ្យល្អឲ្យស្អាតចឹងទៅបាទតែបើថាធ្វើម្ហូបអត់អីទេបាទបើអីខុតអីហ្នឹងបេះហូបទៅទុំដើមបេះទៅតែប៊ុំតរេនអីអាហ្នឹងយើងចង់ចែកជួយទិញអីអាហ្នឹងក៏តាមហ្នឹងតាមជាក់ស្ដែងចឹងទៅបាទយើងរកណាបងប្អូនអរគ្នាយើងមកឃើញបែបនេះបាទព្រលឹមឡើងហត់ហាត់ប្រាណអីចឹងទៅតាមនេះចឹងទៅមើលចំការមើលអីចឹងទៅល្អហ្មងបងប្អូនគ្នានេះបងប្អូនគ្នានេះតាមតរេននេះតរេនធម្មជាតិនេះធ្លាក់ក្តាប់មកពេញដីនេះអត់មានអ្នកណាគេមកធ្វើទេនេះក្តាប់តរេននេះអូនេះបដើមុំមុំស្រួលអាចធ្លាក់មកក្បាលមុំនេះអឺក្តីសុកមកអូនេះអូឃើញធ្លាក់ជាអីស្ដាយមកនោះនេះនេះនេះបើស្ទិនទុកដល់ខែ10ពេញហ្មងណាអើយមកយកយកទៅតាំងបន្ទប់សិនឲ្យវាស្អាតតិច ដល់ដងនេះអូជីវិតជីវ៉ាជីវងជីវ៉ាអើយបាទបងប្អូនអរគ្នាឥឡូវនេះគឺខ្ញុំបង្ហាញរូបភាពពីទស្សនវិជ្ជាខាងលើនៃគេហៅថា motel ស្មៃពេជ្របងប្អូនបានឃើញទាំងអស់គ្នាដែលមានទេសភាពបែបហ្នឹងបងប្អូនអរគ្នានេះគឺជារូបភាពដែលយើងចាប់ខាងលើមកបងប្អូនបានឃើញទាំងអស់គ្នាបងប្អូនណាបាទហើយក៏អរគុណច្រើនទៅកាន់បងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំបាទតាំងពីដើមដល់ចប់ហើយអរគុណច្រើនខ្លាំងមែនទែនចំពោះ top fan top idol ដែលតែងតែ like តែងតែ comment នៅក្នុង channel YouTube របស់ខ្ញុំបាទពេលខ្លះទៅក៏ខ្ញុំនិយាយសប្បាយខ្លះទៅពេលខ្លះទៅក៏រៀងអាឡេលើលុបលេខយើងទៅបាទដូចផឹកមិញលក្ខណៈថាអត់បានផឹកកាហ្វេទៅអាឡេលើលុបលេខទៅហើយមុនហ្នឹងគឺតមេតភ្នែកមកភាំងដែររៀងអស់កម្លាំងដែរបងប្អូនណាអញ្ចឹងវីដេអូនេះយើងនឹងបញ្ជាក់ប៉ុណ្ណឹងទៅហើយបើសិនជាមានតទៀតខ្ញុំនឹងទៅតនៅកន្លែង BBQ តែបើអត់តទេក៏ចប់ត្រឹមហ្នឹងទៅបងប្អូនអរគ្នាណាអញ្ចឹងបញ្ជាក់បងប្អូនអរគ្នាដែរបើសិនជាចង់ connect អឺមកកាន់ខាង motel អីអាចតាក់ទង comment មកកាន់ខ្ញុំបានឬក៏តាក់ទងមកកាន់លេខខ្ញុំបានដែលមានលេខ069 36 7 07អាហ្នឹងលេខរបស់ខ្ញុំគឺនៅក្នុង channel YouTube របស់ខ្ញុំបាទអាចទេបានឬក៏អាច connect មកកាន់ Telegram ឲ្យបានទាំងអស់គ្នាបាទ OK bye ជម្រាប អូស្ទើមែនទែន។